ちょ。បាទជំរាបសួរបងប្អូនគ្នាបាទនេះមកឡាយភេកប្រពន្ធម្ដងអើហើយបងប្អូនបាទជួបមកច្រើនច្រើនមកមិនរឿងចង់និយាយបាទអានឹងសំណងបាទជំរាបសួរបងប្អូនគ្នាបាទមកវិញហើយជាមួយនឹងបាទជាមួយនឹងអីបាទបងប្អូនទីមើលបាទមានអីផ្លាយមានអីចម្លែកបាទណាទូស្ដីទាំងអស់គ្នាបាទមកវិញហើយបាទជំរាបសួរបាទជំរាបសួរម្ដងទៀតបាទណាបាទមកបងប្អូនแฟนๆទាំងអស់គ្នាចូលមើលដល់ច្រើនច្រើនបាទមានអីចង់និយាយប្រាប់បាទណាបាទមិនធម្មតាផ្ទុះសាហាវមែនតើបងបងបាទបាទជំរាបសួរបងបាទជំរាបសួរទាំងអស់គ្នាបាទហ្នឹងហើយបាទទូស្ដីទាំងអស់គ្នាបាទមានអីចង់និយាយបាទអាចនិយាយបានបានឬក៏ឆាតបានណាបាទសួស្ដីពូបាទជំរាបសួរខួយបាទជំរាបសួរបាទសុខសប្បាយបាទលោកអូនបាទជំរាបសួរបងកញ្ញាបាទចូលមកចូលមកតែម្ដងមកកញ្ញាទន្ទឹងរង់ចាំកាលាយូហើយមកទៅទន្ទឹងរង់ចាំកាលាយូហើយបាទបងចាំមិនមកបងតម្រាំបងខមមិនចូលក្នុងផេកបងទូស្ដីអាយដលបាទជំរាបសួរទូឈីទូឈីមកទាំងក្រុមតែម្ដងណាបាទមកទាំងក្រុមតែម្ដងហើយបងប្អូនបាទខ្ញុំមានរឿងចង់និយាយបាទពាក់ព័ន្ធជាមួយនឹងអីគេបាទបាទឥឡូវចូលមកច្រើនច្រើនតិចបាទមានអីចម្លែកបាទមានអីពិសេសចែកជូនបងប្អូនជាមួយនឹងការបង្ហាញបាទជាមួយនឹងអីគេបាទបាទអត់ទាន់បញ្ចេញណាបាទជាមួយនឹងអីគេបាទ Hello បង Hello ជម្រាប Hello ជំរាបសួរបាទលេមង្គលលើកមុខបងល្អទាំងហើយទាំងយប់បាទលេមង្គលល្អមែនទែនបាទគឺបាត់មុខបាត់ចុងបាត់ស្នាមបាទលេមង្គលបាទណាបាទលេមង្គលល្អព្រមមែនទែនបងបាទគឺគេហៅថាធ្វើឲ្យស្បែកសរលោងបាត់មុខបាត់ចុងបាត់ស្នាមតែម្ដងលេមង្គលយើងបាទណាមកខ្លងបាទ3ដុល្លារហ៎ស៊ីស្ទីបងប្រុសបាទជំរាបសួរបងបាទពេលមានប្រព័ន្ធទឹកកាន់តែស្អាតសង្ហាអរគុណច្រើនបងអរគុណបាទនេះខ្ញុំសារឡាយតើឯងបាទបងបាទនឹងហ្នឹងឡាយតើឯងបាទខ្លួនគាត់រៀងរវល់បាទគាត់ចុះរវល់អញ្ចឹងខ្ញុំឡាយភេកប្រពន្ធខ្ញុំហើយនឹងខ្ញុំបាទផ្ទាល់តែម្ដងបាទថ្ងៃចុងម៉ោងសម្រាប់ញ៉ាំបាយដែរបាទមើលយ៉ាប៉ុន្តែបងឯងតាមបានរងថ្ងៃបាទអត់បានខានសោះច្រឡោះកលៀតណាក៏ឃើញតែបងឯងសោះហើយបាទចាណាតើប្រពន្ធខ្ញុំគាត់រវល់អូនថ្ងៃនេះលើមុខលោកមិនបងលើលើមុខមកមកមកណែជួយមកទៅលើលើមុខណែមិនលើកូនវិញណែកូនណែបងយំលើអង្គុយជាមួយនឹងលើតុក្កតាបងណានេះបងឆាជួយភេកបងណាបាទលើមង្គលបងណាតម្លៃ3ដុល្លារបងយក2បាទ6ដុល្លារបងណានេះលើមង្គលបាទបាទលើមង្គលគឺធ្វើឲ្យបងប្អូនគឺហៅថាមុខបងប្អូនដែលមានគេហៅថាកទួរមាស់ឬក៏មានមុនមានអីគឺធានាបងប្អូនបាត់តែម្ដងណាលេមង្គលយើងគឺខ្លងទុច្មិនតែ
ជាក់ស្ដែងគឺធ្វើឲ្យមុខបងប្អូនគឺល្អមែនទែនណាគឺបាត់មុខបាត់ចុងអាស្នាមបាទលេងមង្គលណាមកខ្លងណាហើយជាមួយនឹងលេងតុកតាបាទតុកតាណាលេងតុកតាបាទពេលលេងយប់ពេលលេងថ្ងៃបងប្អូនគ្នាបាទល្អព្រោះមែនទែនបាទបាត់មុខបាត់ចុងអាស្នាមសម្រាប់លេងមង្គលលេងតុកតាបងណាឆាតជុភេកបងអត់ចង់បានបាទឆាតជុភេកឬក៏ចង់ចូលជាម្ដងចាយចាយបងអាចឆាតជុភេកបានណាអញ្ចឹងបងប្អូនបាទចង់បានបាទយកតែពេលយប់បានអត់ពូបានតែបងយកពេលយប់បានបងបងអាចឆាតជុភេកបានណាបងសាវ៉ាបងសារ៉ាបងសារ៉ាអាចឆាតជុភេកបានណាញ៉ាំបាយបងសាញ៉ាំបាយបងសាបងបានញ៉ាំហើយបងបងបងសាធ្វើមុខជូតមួយទុកឲ្យចាស់ញ៉ាំមួយអញ្ចឹងបងបងចង់បានលេពេលយប់លេពេលថ្ងៃបងណាយកមួយខ្លងក៏បានយកពីរខ្លងក៏បានបាទយកជាឈុតក៏បានណាបាទយកគេហៅថាធ្វើជាតំណាងចាស់ចាស់ក៏បានណាបងណាបាទលេមង្គលបាទលេមង្គលបាទមួយខ្លង3ដុល្លារបងយកពីរបងណាបងឆាតជុភេកបងណាហើយបងយកលេតុកតាបងណានេះលេតុកតាបាទយកមានលេពេលយប់ពេលថ្ងៃបងយកពីរឈុតទៅល្អបងបាទតម្លៃបាទគឺបងឆាតជុភេកបងណាចាពូអញ្ចឹងក្មួយអាចឆាតជុភេកឬក៏តាក់តងតាមភេកបានណាបងហើយអញ្ចឹងបងចង់បានបាទចង់បានលេមង្គលលេគេហៅថាលេតុកតាបងអាចឆាតជុភេកបានបានលេមង្គលលេតុកតាគឺជាលេដែលធ្វើស្វែងបងប្អូនល្អបាត់មុខបាត់ចុងបាត់ស្នាមបាទជាពិសេសគឺបាត់គេហៅថាកន្ទួលរមាស់ពេញមុខតែម្ដងហើយធ្វើឲ្យស្បែកយើងសតែម្ដងសម្រាប់លេមង្គលនិងលេតុកតាលេពេលយប់លេពេលថ្ងៃបាទនេះបាទខ្ញុំប្រាប់ពីគេហៅថាការប្រើប្រាស់បាទលេមង្គលបាទជាលេមួយដែលធ្វើឲ្យបងប្អូនបាត់មុនបាត់ចុងមកស្នាមហើយធ្វើឲ្យស្បែកយើងសរលោងម៉ត់ត្រជាក់ស្បែកមុខបន្តឹងស្បែកមុខណាបាទនេះបាទបាទមួយខ្លង3ដុល្លារបងណាបាទបងអាចសាក់ប្រើមួយខ្លងឬក៏ពីរខ្លងបាទល្អព្រមតែសម្រាប់លេរបស់យើងណាបាទអញ្ចឹងបងអាចឆាជុភេកឬក៏បងចង់តចង់ចូលជាម្ដងចាចាយបងអាចឆាជុភេកបានណាបាទឬក៏អាចតតងតាមម្ដងចាចាយដែលគាត់មានផលិតផលយើងមនុស្សប្រុសលេបបានអូនមនុស្សប្រុសលេបបានតអូនបងប្អូនសារាលេបបានអូនអាចយកមកខ្លងសាក់មើលទៅណាហ្នឹងហើយអញ្ចឹងបងប្អូនឥឡូវដល់ពេលវេលាត្រូវប្រាប់បងប្អូនពាក់ព័ន្ធជាមួយនឹងការប្រម៉ូសិនពិសេសតែម្ដងបាទបែរមិនធ្លាប់មានជាមួយនឹងបងប្អូនដែលមានគេហៅថាផ្ទៃមុខបាទណាឈុតមុខយើងបាទណានេះបាទឈុតមុខយើងគឺជាឈុតមុខបាទជាឈុតមុខដែលធ្វើឲ្យស្បែកបងប្អូនបាត់មុនបាត់ចុងបាត់ស្នាមបាត់កន្ទួលរមាស់បាទណាហើយជាពិសេសធ្វើឲ្យស្បែកមុខបងប្អូនសរលោងតាមរងនេះបាទឈុតមុខរបស់យើង Crystal Slim Cell ដែលពីមុនបាទឈុតយើងគឺខ្ចប់ជាមួយនឹងប្រអប់បាទណា40ឈុត40ណាតែឥឡូវយើងខ្ចប់បែបលក្ខណៈធម្មតាតែគេហៅថាគេថាបែបគេហៅថាផ្លៃធ្នូតែទូតែក្លឹមបាទហើយតម្លៃវាគឺ30ដុល្លារយើងហ្វ្រីជាមួយនឹងហ្វូមហ្វូមមុខមួយហើយនឹងគេហៅថាច្រឡំបាទច្រឡំខ្ញុំទៅយើងហ្វ្រីជាមួយនឹងគេហៅថាសេរ៉ូមមួយបាទណាបងទិញមួយឈុតយើងថែមជាមួយនឹងសេរ៉ូមមួយបងទិញពីរឈុតយើងថែមសេរ៉ូមពីរដបហើយនឹងហ្វូមមុខមួយណាបាទអញ្ចឹងបងប្អូនចង់បានបងអាចឆាតជុភិកឬក៏តាក់ទងតាមអាចាចាយបាទជាពិសេសបងប្អូនអាចសាក់ប្រើមួយឈុតដឹងតែអែមតែម្ដងបងប្អូនណាបាទហើយទីសាកបាទប្រម៉ូសិនយើងគឺមានខ្លីមែនតើបាទមានយូរទេណាបាទយើងដាក់ប្រម៉ូសិនខ្លីៗទេបាទណាបាទហើយឈុតមុខរបស់យើងមិនប្រាប់ពីវិធីប្រើបាទវិធីប្រើឬក៏អត្ថប្រយោជន៍វាគឺជួយស្បែកបងប្អូនគឺសរលោងបាត់មុនបាត់ចុងបាត់ស្នាមបាទណានេះជាហ្វូមលាមុខបាទនេះហ្វូមលាមុខបាទហើយជាឈុតវាណាបាទបងប្អូនគ្នាអញ្ចឹងមួយឈុតបាទ30ដុល្លារបងយកមួយឈុត30ដុល្លារយើងហ្វ្រីជាមួយនឹងសេរ៉ូមមួយដបបងយកពីរឈុតយើងហ្វ្រីជាមួយនឹងសេរ៉ូមពីរដបណាសរុបពីតបហើយនឹងជាមួយនឹងហ្វូមលាមុខមួយអញ្ចឹងពីនឹង50ដុល្លារយើងហ្វ្រីសេវាកម្មនឹងជូនហ្វ្រីតែម្ដងណាបាទអញ្ចឹងបងចង់បានបងអាចឆាតជួយភេកបានឬក៏តាក់ទងតាមនឹងចាយចាយផ្សេងៗតែម្ដងណាបាទបងប្រុសសិនណាអរគុណច្រើនបងអរគុណច្រើននៅបងនៅអត់តបាយបាទបងបាទអរគុណច្រើនបងណាគ្រប់ត្រួតអាយដលខ្លាំងណាអរគុណច្រើនបងអរគុណច្រើន
អញ្ចឹងបងប្អូនចង់បានបាទចង់បានពាក់ព័ន្ធជាមួយនឹងឈុតមុខរបស់យើងមកណាឈុតមុខ Crystal Simcell បាទគឺបាទការ workshop ទួយល្អិតបាទប៉ុន្តែគឺគុណភាពខ្ពស់តែម្ដងបាទគុណភាពគឺ 100% សម្រាប់បងប្អូនដែលចង់បានឈុតមុខបាទការពៀព្យាបាលបាទស្វាគមន៍បងប្អូនបាទបាត់មុនបាត់ចូលមកស្នាមបាទជាមួយនឹងឈុតមុខ Crystal Simcell យើងមកណាគឺតម្លៃបាទណាមួយឈុត30ដុល្លារយើង free ជាមួយនឹងបាទ0 1 10ហើយនឹងបងប្អូនយក2ឈុតយើង free ជាមួយនឹង0 2 10ហើយនឹងឈុតមុខបាទនឹង folder មុខ1 10ណានេះបាទការវិកចប់ល្អមែនតើណាគឺទូចខ្លឹមណាអាចដាក់តាមខ្លួនបានបាទយកទៅតាមខ្លួនបានបាទទីចិត្តទីឆ្ងាយបានទាំងអស់បាទងាយស្រួលបាទងាយស្រួលតាមខ្លួនបាទអញ្ចឹងបងប្អូនដែលមានមុខស្នាមុខមុនបាទមុខជាប់បាទមុខជាប់បាទពីមុនមុខញោមពីមុនអាចរុយបាទហើយស្ងួតអត់មានសំណើមទេបាទចាប់តាំងខ្ញុំប្រើជាមួយនឹងឈុតមុខ Crystal Simcell មកខ្ញុំប្រើថ្ងៃបាទវាធ្វើឲ្យស្បែកខ្ញុំតឹងហើយរុនគេហៅថាគេហៅថាមុនកាមុនខ្សាច់មុនអីបាត់អស់លេងដេសាញប្រើជាមួយនឹងឈុតមុខ Crystal Simcell ហ្នឹងគឺវាជួយឲ្យយើងគេហៅថាស្អាតតែម្ដងបាទហើយបន្តឹងស្បែកមុខយើងបាទគឺតឹងតែម្ដងសម្រាប់ឈុតមុខយើងណាបាទអញ្ចឹងឈុតមុខយើងគឺតម្លៃមួយឈុតគឺ30ដុល្លារប្រម៉ូសិនយើងផ្ទុះមែនទេណាក៏ក្រើកបាទណាគឺមួយឈុត30ដុល្លារយើងគេហៅថាយក2ឈុតបាទណាគឺ50ដុល្លារប៉ុន្តែបាទមួយឈុតនេះបាទខ្ញុំហ្វ្រីជាមួយនឹង folder ជាមួយនឹង serum 1 10បងយក2ឈុតខ្ញុំហ្វ្រីជាមួយនឹង serum 2 10ហើយនឹងបាទជាមួយនឹង folder មុខ1បាទបាទ2ឈុតគឺ50ដុល្លារខ្ញុំហ្វ្រីសេវាកម្មដឹកជញ្ជូនហើយនឹងចំនួន3ឈុតបាទ3មុខយើង free ជូនណាបាទអញ្ចឹងបងប្អូនបាទចង់បានប្រម៉ូសិនចង់បានឈុតមុខដែលល្អដែលព្យាបាលសម្រាប់មុខបងប្អូនដែលល្អបាទហើយបាត់មុខអាចចូលស្នាមបងប្អូនបាទសាក់ប្រើមួយឈុតបងណាបាទមួយឈុតនេះគឺតម្លៃ30ដុល្លារបងយកមួយឈុតនេះខ្ញុំថែមជូនជាមួយនឹងបាទ serum 1 10បញ្ជាក់មកទៀតបងណាបងយកមួយឈុតនេះខ្ញុំថែមជូនជាមួយនឹង serum 1 10ហើយនឹងបាទពីរឈុតខ្ញុំថែមជូនជាមួយនឹង serum 2 10បាទហើយនឹង foam lip 1 10ហើយនឹង free សេវាកម្មបាទអញ្ចឹងបងប្អូនចង់បានមកណាឆាតជុកភិកឬក៏តាក់តងតាមណាចាយចាយតម្ដងណាហើយបងប្អូនចង់បានម៉ាស់បាទម៉ាស់ក៏មានប្រម៉ូសិនដូចគ្នាណាបាទក្នុងខែហ្នឹងគឺប្រម៉ូសិនតាមម្ដងណាម៉ាស់បាទប្រម៉ូសិនគឺល្អប្រើមែនតើណាល្អប្រើមិនបាទគឺបានទាំងគុណភាពតាមតម្លៃសមរម្យហើយនឹងបានទាំងប្រម៉ូសិនតាមម្ដងបាទអញ្ចឹងបងប្អូនចង់បានម៉ាស់ប្រភេទម៉ាស់ shoe term របស់យើងបាទម៉ាស់ shoe term របស់យើងគឺក្នុងមួយប្រអប់គឺមាន10ប្រទេសបាទមួយប្រអប់10ប្រទេសយក2យើងយក2បាទនិយាយថែមជូនជាមួយនឹងប្រម៉ូសិនតើឥឡូវយើងនិយាយពីប្រម៉ូសិនពាក់ព័ន្ធជាមួយម៉ាស់បាទម៉ាស់សិនបាទម៉ាស់មួយដបម៉ាស់មួយប្រអប់សិនបាទណាម៉ាស់មួយប្រអប់គឺតម្លៃ10ដុល្លារបងយកមួយប្រអប់យើងថែមជូនជាមួយទៅអប់មួយដបបាទបងយក2ដបបងយក2ប្រអប់យើងថែមជូនជាមួយទៅអប់2ដបហើយនឹងជាមួយនឹង color pop net មួយប្រទេសណាបាទនេះបាទនេះទៅអប់បាទណាបាទអញ្ចឹងបាទតម្លៃពីនេះគឺ18 free សេវាកម្មជូនតែម្ដងបងចំណេញទាំងសេវាកម្មបងចំណេញទាំងគេហៅថាប្រម៉ូសិន3មុខទៀតណាបាទល្អប្រើមែនតើបាទម៉ាស់សម៉ាស់សម៉ាស់សបាទម៉ាស់បងម៉ាស់មួយប្រអប់10ដុល្លារបងយកពីប្រអប់ខ្ញុំ18ហើយយើងថែមជាមួយទៅអប់ពី10ក្នុងជាមួយនឹង color pad ផ្នែកមួយបន្ទះមកណាបងយកមួយប្រអប់ថែមជូនទៅអប់មួយដបបាទយកមួយប្រអប់ថែមជូនទៅអប់មួយដបណាបាទយកពីប្រអប់យើងថែមជូនជាមួយទៅអប់ពី10នឹង color pad ផ្នែកមួយបន្ទះមកណាបាទម៉ាស់យើងគឺពាក់ព័ន្ធជាមួយអត្ថប្រយោជន៍នេះខ្ញុំប្រើថ្ងៃបើទុំបិទហើយដែរបាទមុខខ្ញុំមកណាខ្ញុំពាក់បិទម៉ាស់មកណារងថ្ងៃបាទណាបាទធ្វើឲ្យស្បែកខ្ញុំមានសំណើមជាពិសេសហ្នឹងគឺធ្វើបន្តធ្វើឲ្យស្បែកពួកយើងតឹងបាទតឹងស្បែកមុខបាទតឹងស្បែកមុខបាទបាត់នៅគេហៅថាមុនបាទមុនផ្សេងផ្សេងហើយធ្វើស្បែកពួកយើងសរលោងម៉ត់តែម្ដងតឹងតែម្ដងណាបាទអត់មានរង្វាស់ទេណាបងប្អូនទាំងនេះបើសិនជាស្បែកពួកយើងមានបញ្ហាណាមួយជាមួយនឹងម៉ាស់បាទខ្ញុំធានាសងលើវិញសម្រាប់បងប្អូនដែលចង់បានម៉ាស់របស់យើងមកណាម៉ាស់បងយកទៅប្រើមួយមកណាមកប្រអប់សិនទៅបើសិនជាប្រើត្រូវបងអាចកម្ពងថានទៀតបើសិនជាប្រើខុស
ឬក៏បាត់ខោឬក៏មានបញ្ហាស្បែកមុខបងអាចដូរបានណាខ្ញុំធានាសងលុយវិញសម្រាប់បងប្អូនដែលចង់បានម៉ាស់ shooter របស់យើងបាទតម្លៃ10ដុល្លារយើង free ជាមួយនឹងទឹកអប់មួយដបបងប្អូនយក2ទឹកអប់យើងថែមជូនជាមួយនឹងទឹកអប់2ដបហើយនឹងជាមួយនឹង color pack មួយបន្ទះឈុតមុខនឹងល្អណាស់បងប្រាហើយបាទអរគុណច្រើនបងបាទអរគុណច្រើនបងអាចប្រើទឹកបានណាបងអញ្ចឹងបងចង់បានឈុតមុខណាបាទពាក់ព័ន្ធជាមួយឈុតមុខមិញមកហើយបាទតកតងជាមួយឈុតមុខខ្ញុំនិយាយពី promotion បាទដែលកំពុងតែផ្ទុះបាទផ្ទុះជាមួយនឹង promotion យើងគឺប្រភេទឈុតម៉ាស់ឈុតមុខរបស់យើងបាទ Crystal Simsel បាទការវិចប់ថ្មីបាទណាវត្តចាស់ហើយបាទយើងគេហៅថាសម្របទៅតាមអតិជនបាទណាបាទគឺប្រភេទឈុតមុខយើងគឺការពៀតជាបាមុខយើងបាទពីគេហៅថាស្បែកមុខបងប្អូនដែលមានមុនបាទស្នាមអាចរុយផ្សេងៗបាទនេះបាទគឺអាចជួយបងប្អូនបានគឺបាត់តែម្ដងណាបើសិនជាអត់បាត់ស្នាមកន្ទួលរមាស់ឬក៏មុនបាទបាត់មុខអត់ចំស្នាមទេខ្ញុំធានាសងលុយវិញសម្រាប់ឈុតមុខរបស់យើងបាទណាតម្លៃ10ដុល្លារអត់តម្លៃ30ដុល្លារយើង free ជាមួយនឹងបាទហ្វូមសរុបមួយដបបងប្អូនយក2ឈុតយើង free ជាមួយនឹងសរុប210និងហ្វូមមុខមួយបាទអញ្ចឹងបងប្អូនចង់បានបងអាចឆាតជុលពេកឬក៏តាក់តងតាមដំណាងចាយចាយផ្សេងៗតាមដងណាបាទអញ្ចឹងបងប្អូនបាទនេះជាប្រភេទឈុតមុខយើងបាទបាទពីមុនគឺដាក់ប្រអប់បាទបែប premium អញ្ចឹងណាឥឡូវយើងមកដូរការវិចប់បាទទូចខ្លឹមខ្លីបាទណាតែគុណភាពខ្ពស់សម្រាប់ឈុតមុខរបស់យើងបាទណាមួយឈុតនេះគឺ30ដុល្លារបាទពីមុន40ដុល្លារឥឡូវយើងការវិចប់យើងគឺផ្លាស់ប្ដូរហើយបាទណាបាទផ្លាស់ប្ដូរជាការវិចប់ទូចល្មមឲ្យបងប្អូនងាយស្រួលកាន់បាទណាស្រីស្រួលកាន់ដាក់តាមខ្លួនបាទណាអញ្ចឹងមួយឈុតនេះគឺតម្លៃ30ដុល្លារយើង free ជាមួយនឹងសរុបមួយដបបងប្អូនយក2ឈុតយើង free ជាមួយនឹងសរុប2ដបហើយនឹងគេហៅថាហ្វូមលើមុខមួយដបតែម្ដងណាបាទអញ្ចឹងបងប្អូនកុំអោយខាត់ពេលយូរបងប្អូនចង់សាក់ចង់បានបាទចង់ឃើញចង់ឲ្យស្បែកបងប្អូនល្អរលោងម៉ត់បាទបងប្អូនអាចឆាតជុពេកឬក៏សាក់មួយដបសាក់មួយឈុតបាទណាសាក់មួយឈុតបាទឬក៏តាក់តងតាមដំណាងចាយចាយផ្សេងៗបាទជាមួយនឹងឈុតមុខរបស់យើងណាបាទអញ្ចឹងឈុតមុខយើងបញ្ជាក់អង្គទៀតឈុតមុខយើងមួយឈុតបាទគឺ30ដុល្លារយើង free ជាមួយនឹងបាទសរុបមួយដបហើយបងប្អូនយក2ឈុតយើង free ជាមួយនឹងសរុប2ដបហើយនឹងហ្វូមលើមុខមួយដបតែម្ដងបាទអញ្ចឹង2ឈុតនេះគឺតម្លៃ50ដុល្លារយើង free ជាមួយនឹងសេវាកម្ម25ហិក្រមបង XS សុបរោកូនខ្ចីបើសិនជាបងនៅបើកដោះបងប្រើបានទេបងបើសិនជាបងនៅកូនបងមិនដោះបងអាចប្រើ XS បានទេបងណាបាទតបអាចដោះបងណាបងអាចញ៉ាំបានសម្រាប់ XS យើងបងអញ្ចឹងសម្រាប់ XS យើងក៏មានប្រម៉ូសិនដែរណាបាទប្រម៉ូសិន XS យើងគឺបាទមួយកំប៉ុងគឺ20ដុល្លារ XS យើងគឺជួយសម្រក់រៀងតែម្ដងបាទនិយាយរួមទៅគឺអត្ថប្រយោជន៍វាគឺជួយឲ្យបងប្អូននៅពេលដែលបងប្អូនកៀងគីឡូបាទរកផលិតផលគេផ្សេងៗញ៉ាំមកត្រូវធួតទុកបាទប៉ះពាល់ដល់សុខភាពបងប្អូនបាទពីមុនណាតែឥឡូវបងប្អូនកំភៃ XS យើងគឺជួយធានាបងប្អូន 100% ផ្ដោតជាមួយនឹងគុណភាពបាទ XS យើងតម្លៃមកណា20ដុល្លារយើងថែមជូនជាមួយនឹងបាទជាមួយនឹងនេះបាទ gel បាទ gel គេហៅថាធួឲ្យរាងស្អាតតែម្ដងណាទូចច្រឡឹងបាទណាអញ្ចឹងមួយដបគឺ20ដុល្លារយើងថែមជាមួយនឹង gel បាទធួឲ្យរាងតូចស្អាតហើយនឹងថែមជូនជាមួយនឹងគេបាទប្រម៉ូសិនគឺ free សេវាតែម្ដងអូនចំណេញទាំងសេវាចំណេញបានទាំង gel បាទណាបាទអញ្ចឹងបញ្ជាក់ XS បងប្អូនបាទបងប្អូនដែលមានគីឡូធ្ងន់បាទកាំងគីឡូបាទកាំងគីឡូអត់ស្រក់ពីមុនមកហាត់ប្រាណទៅក៏អត់ស្រក់ដែរបាទដោយសារអីបងប្អូនស្កាំងគីឡូបាទបងប្អូនខ្លាញ់ច្រើនបងប្អូនញ៉ាំលទ្ធផលសិនសេអត់ត្រូវបងប្អូនសាក់ជាមួយនឹងគេហៅថា XS មួយកំប៉ុងខ្ញុំធានាជូនណាបាទគឺស្រក់គីឡូប្រវត្តិ4ថ្ងៃស្រក់3គីឡូ4ថ្ងៃស្រក់3គីឡូបងណាបាទអត់ប៉ះពាល់សុខភាពអត់រាករូសអត់ធ្វើទុកអីទេបាទបងប្អូនសាក់មួយឈុតមុនកំប៉ុងនេះបាទធានាបងប្អូនមកមួយកំប៉ុងមាន10គ្រាប់បងណាបាទនេះធានាបងប្អូនមក4ថ្ងៃស្រក់3គីឡូមួយកំប៉ុងមាន10គ្រាប់មួយកំប៉ុងគឺ20ដុល្លារយើង free ជាមួយនឹង gel ហើយនឹង free សេវាកម្ម25ក្រាមបង
បាទសាក់ប្រើមួយកំប៉ុងដឹងថាធានាបងប្អូនដឹងថាសក់លើប៉ិតប៉ិតតែម្ដងណាអញ្ចឹង HS នេះគឺជួយបានទាំងអស់បាទទាំងគ្មានទាំងចាស់បាទណាបាទអាចញ៉ាំបានគ្រប់គ្នាណាបាទនេះបាទមួយកំប៉ុងនេះបញ្ជាក់ណាគឺ20ដុល្លារយើងហ្វ្រីជាមួយនឹង Gel បាទនេះបាទលាបបាទលាបណា Gel លាបនោះគឺធ្វើឲ្យរាងស្អាតទៅច្រឡឹងស្វែលបាទណាបាទរាងអង្ក្រងបាទណាចឹងបងចំណេញទាំងគេហៅថា promotion gel ទាំងថែមជាមួយ gel ហើយនឹងជាមួយនឹងសេវាកម្មរបស់អញ្ជួត free អញ្ចឹងបើជាក់ HS មួយកំប៉ុង20ដុល្លារយើង free ជាមួយនឹង gel បាទធ្វើឲ្យគេហៅថារៀងយើងស្អាតហើយនឹង free ជាមួយនឹងសេវាកម្មរបស់អញ្ជួត25ក្រមបាទណាបាទអញ្ចឹងបងចង់បានប្រភេទបាទ HS ខ្ញុំចង់បញ្ជាក់មួយទៀតគឺមួយកំប៉ុង20ដុល្លារយើងថែមជាមួយនឹងបាទ gel បាទយើងថែមជាមួយនឹង gel មួយបាទមួយដបបាទណាហើយនឹងយើងហ្វ្រីសេវាកម្ម25ក្រមបាទអញ្ចឹងបងចង់បានប្រភេទប្រម៉ូសិនមួយទៀតបាទបាទជាមួយនឹងឈុតមុខយើងគឺប្រោតទៅលើឈុតមុខបាទណាគឺប្រម៉ូសិនបាទណាគឺមួយឈុតគឺតម្លៃគឺ30ដុល្លារបាត់មួយបាត់ជុំមួយស្នាមបាទបាត់មួយបាត់ជុំមួយស្នាមមួយឈុតនេះបាទណាយើងថែមជាមួយនឹងសេរ៉ូមបាទមួយដបហើយជាពិសេសគឺឈុតមុខរបស់យើងគឺជួយព្យាបាលការពៀបាទកន្ទួលលើមុខបាទរមាស់ឬក៏មុនស្នាមមុនអង្ការមុនខ្សាច់មុនផ្សេងផ្សេងបាទណាអញ្ចឹងមួយឈុតនេះគឺ30ដុល្លារយើងហ្វ្រីជាមួយនឹងបាទឈុតគេហៅថា4ជាមួយនឹងសេរ៉ូមមួយដបបងប្អូនយក2ឈុតបាទ50ដុល្លារយើងហ្វ្រីជាមួយនឹងបាទសេរ៉ូម2ដបហើយនឹង foam មួយដបតែម្ដងណាបាទឈុតមុខយើងធានាបងប្អូនបើសិនជាអត់បាត់ស្នាមមុនជាប់អីទេយើងធានាសងវិញសម្រាប់ឈុតមុខរបស់យើងបាទ crystal steam cell បាទធានាណាបងអូនអរគ្នាបាទខ្ញុំប្រើរងាយជាមួយនឹងគេហៅថាប្រពន្ធខ្ញុំបាទណាបាទនេះបាទអស់ប្រើអស់ប្រើអស់ប្រើប្រើហើយខ្ញុំធានាបងប្អូនបើសិនជាប្រើត្រូវខ្ញុំធានាសងលើវិញសម្រាប់ប្រម៉ូសិនយើងមកណាមួយឈុតនេះបាទនេះបាទមួយឈុតនេះហើយវិធីប្រើបាទមាននៅក្នុងក្រដាស់មកណាក្រដាស់ការបង្ហាញវិធីប្រើណាបាទវិធីប្រើប្រាស់បាទឬក៏បាទគឺគេហៅថាឈុតជាបាទស្មាច់បុកបាទដូចជាមានអីខ្លះបាទណាគឺជួយព្យាបាលជួមអាចរួយផ្សេងផ្សេងបាទនេះជាអត្ថប្រយោជន៍វាខាងក្នុងនេះបាទណាបាទអញ្ចឹងមួយឈុតនេះគឺ30ដុល្លារយើងហ្វ្រីជាមួយនឹងសេវាកម្ម25ក្រមបើសិនយកពីឈុតណាបាទចាំមួយឈុតនេះយើងថែមជូនជាមួយនឹងសេរ៉ូមមួយដបបាទយកពីឈុតនឹងថែមជូនសេរ៉ូមពីដបហើយនឹងជាមួយនឹង foam នឹងមុខមួយដបណាអញ្ចឹងបងប្អូនបាទ promotion HS មកបង HS មានអូនមានតើ HS promotion មានណា HS នេះ HS promotion គឺទិញមួយដបទិញមួយប្រអប់ទិញមួយដបណាយើងថែមជូនជាមួយនឹង gel បាទធ្វើឲ្យរាងស្អាតបាទហើយនឹងថែមជាមួយនឹងសេវាកម្មអង្ជួន free តែម្ដងអូនឆាតទៅពេកណាឆាតទៅពេកជា promotion HS យើងធានាជូនណាបាទបើសិនជាញ៉ាំទៅធ្វើធូតទុកប៉ះពោះសុខភាពរីករូបាទជឺពោះយើងធានាសងលើវិញហើយអីយើងគឺប្រម៉ូសិនពិសេសតែម្ដងបាទទិញមួយប្រអប់បាទទិញមួយដបយើងថែមជូនជាមួយនឹង gel បាទហើយថែមជាមួយនឹងសេវាកម្មកម្មជូន free តែម្ដងបាទណាអញ្ចឹងមួយដបនេះបាទមួយដបនេះយើងប្រម៉ូសិនទៅលើបាទទៅលើអីគេបាទបាទនេះថែមជាមួយនឹង gel បាទហើយនឹងថែមជាមួយសេវាកម្មកម្មជូន free តែម្ដងបាទអញ្ចឹងបញ្ជាក់បាទអាចយើងសម្រក់រៀងបងប្អូនដែលមានគីឡូងុនគាំងគីឡូពីមុនមករបស់សផលគេផ្សេងៗញ៉ាំមកត្រូវបងប្អូនអាចញ៉ាំជាមួយនឹង HS បានណា HS ក្នុងមួយប្រអប់ក្នុងមួយកំប៉ុងគឺមាន10គ្រាប់ញ៉ាំបាន10ដងបាទបើសិនជាអត់ស្រក់គីឡូសងលើវិញ4ថ្ងៃស្រក់3គីឡូបាទណា4ថ្ងៃស្រក់3គីឡូណាបាទនេះបាទប្រម៉ូសិនជាមួយ HS បាទមួយកំប៉ុង20ដុល្លារហ្វ្រីជាមួយនឹង gel ហើយនឹងហ្វ្រីជាមួយនឹងសេវាកម្ម25ក្រមបាទតោះបងប្អូនគ្នាតពន់ជាមួយនឹងសេវាកម្មមួយទៀតបាទនេះសេវាកម្មមួយទៀតតពន់ជាមួយប្រម៉ូសិនមួយទៀតបាទនេះជាម៉ាស់max shooter របស់យើងបាទណានេះបាទ max shooter របស់យើងបាទបាទបងប្អូនយកមួយប្រអប់បាទបងប្អូនយកមួយប្រអប់យើងថែមជូនជាមួយនឹងប្រអប់មួយបាទណានេះបងប្អូនយកពីរប្រអប់យើងថែមជូនជាមួយប្រអប់ពីរហើយនឹង max color pack plate មួយហើយនឹង free សេវាកម្មបាទនេះបាទ max យើងគឺអត្ថប្រយោជន៍គឺជួយបន្តឹងស្បែកមុខធ្វើឲ្យបាត់នៅគេហៅថាអាចរុយឬក៏គេហៅថាធ្វើឲ្យស្បែកមុខយើងសរលោងម៉ត់តឹងតែម្ដងណា
បាទអញ្ចឹងមួយប្រអប់នេះគឺតម្លៃបាទគឺតម្លៃប្រហែលបាទគឺ10ដុល្លារបាទ10ដុល្លារមកយកពីប្រអប់18យើងហ្វ្រីសេវាកម្ម25ក្រាំហើយយើងហ្វ្រីជាមួយនឹងអប់1ប្រអប់2ហើយនឹងជាមួយនឹងហ្វូមជាមួយនឹងក្លឹបផ្នែក1អញ្ចឹងបញ្ជាក់មកទៀតបាទណាបាទមួយប្រអប់10ដុល្លារបងប្អូនយកមួយប្រអប់យើងថានប្រអប់1បងយកពីប្រអប់ថានប្រអប់2នឹងជាមួយនឹងក្លឹបផ្នែកបាទផ្នែក1បាទណាបាទទាំងអស់3មុខបងចំនួន3មុខបាទប្រអស់ហើយចាំជួយទិញទៀតបាទបងអស់គុណច្រើនបងអរគុណច្រើនរឿងចង្កេះអង្ក្រងបាទបងបាទបងចង់សាក់បងបងប្រើ XS ទៅបងបាទទនីបងប្អូនមកសាក់សាក់តាបាទតាមកកំប៉ុងទៅគឺដឹងថារឿងរបស់ឯងអែមតែម្ដងបាទណាបាទចង់សក់កឡូលឿនបាទជាមួយនឹង XS យើងអាចជួយបានណាបាទ XS យើងជួយបានតែម្ដងបាទសម្រាប់ XS យើងណាបាទតោះបងប្អូននេះសម្រាប់ម៉ាស់យើងបាទជួយការពារព្យាបាលបាទណាគឺបាត់នៅគឺហៅថាបងប្អូនដែលមានស្បែកមុខដែលមានស្បែកមុខដែលក្រើមក្រើមបាទអាចរួយក៏មុនបាទបិទម៉ាស់នេះគឺជួយបន្តឹងស្បែកមុខបាទបាត់តែម្ដងណាបាទម៉ាស់ Qtherm របស់យើងធានាបងប្អូនបាទសិនជាអត់មានសិទ្ធិភាពទេយើងធានាសងលឿនវិញណាបាទអញ្ចឹងមួយប្រអប់នេះ10ដុល្លារបងយកមួយប្រអប់គឺយើងថែមជាមួយនឹងទឹកអប់មួយបងយកពីរប្រអប់យើងថែមជូនជាមួយទឹកអប់ពីរហើយនឹងជាមួយនឹងក្លឹបផាប់ផ្នែកមួយបាទទឹកអប់យើងក៏ក្អូបដែរបាទនេះបាទម៉ាស់យើងបាទអញ្ចឹងបងប្អូនចង់បានបងអាចឆាតជុំភេកឬក៏តាក់តងតាមម្លងចែកចែកផ្សេងៗតាមម្ដងណាបាទអញ្ចឹងបងប្អូនចង់បានប្រភេទគេហៅថាឈុតមុខយើងដែរណាបាទប្រម៉ូសិនយើងបាទឈុតមុខយើងបាទឈុតមុខយើងគឺបាត់មុនបាត់ចុងបាត់ស្នាមបាទបាត់មុនបាត់ចុងបាត់ស្នាមបាទធ្វើឲ្យស្បែកមុខយើងតឹងបាទតឹងបាទតឹងរលោងម៉ត់បាទអត់មានអាចរួយទេបាទណាហើយធានាបងប្អូនបើសិនជាអត់បាត់មុនជុំស្នាមធានាសងលើវិញសម្រាប់ប្រម៉ូសិនបាទសម្រាប់ឈុតមុខយើងនេះឈុតមុខយើងគឺធានាបងប្អូនបាទបាត់មុនអត់ជុំស្នាមមាន3មុខណាបងប្អូនមាន3មុខបាទមានពេលយប់ពេលថ្ងៃនឹងហ្វូមលើមុខបាទណាបាទនេះអញ្ចឹងបងយកមួយឈុតយើងថែមជូនជាមួយនឹងគេហៅថាសេរ៉ូមួយដបហើយនឹងតម្លៃ10ដុល្លារបងប្អូនយក2ឈុតបាទបងប្អូនយក2ឈុតបាទនេះ2ឈុតយើងថែមជូនសេរ៉ូម2និងហ្វូមលើមុខ1នេះ2បងប្អូនចំនួន3មុខណាទិញ2ឈុតខែ3មុខបាទទិញ2ឈុតខែ3មុខជាមួយនឹងគេហៅថាឈុតមុខ Crystal Steam Cell យើងបាទនេះជួយបន្តឹងស្បែកមុខបាត់មុនបាត់ចុងបាត់ស្នាមបាច់អាចរួយកន្ទួលរមាស់ផ្សេងៗទៅលើស្បែកមុខបងប្អូនណាបាទអញ្ចឹងមួយឈុតនេះគឺតម្លៃបាទណា10ដុល្លារ10សម្លៃ30ដុល្លារយកមួយឈុតនេះខ្ញុំហ្វ្រីជាមួយនឹងបាទហ្វូមលើមុខសេរ៉ូមលើមុខ1អាសេរ៉ូមសេរ៉ូម1បាទណាបាទសេរ៉ូម1បាទណាបាទមួយឈុត30ដុល្លារហ្វ្រីជាមួយនឹងសេរ៉ូម1បងយក2ឈុត50ដុល្លារខ្ញុំហ្វ្រីសេរ៉ូម2ជាមួយនឹងហ្វូមលើមុខ1នេះបាទ3មុខបងទិញ2ឈុតបងបាន3មុខណាបាទបាទអញ្ចឹងសម្រាប់ថាប្រយោជន៍វាបងប្អូនអាចគេហៅថាសាក់ប្រើបានបើសិនជាបងប្អូនអត់តន់ជឿបងអាចសាក់ប្រើមួយឈុតបានណាបាទឈុតមុខយើងគឺធានាបងប្អូនដល់ទៅលើគុណភាពបាទឈុតមុខយើងប្រោទៅលើគុណភាព 100% បើសិនជាអត់បាត់មុនជាប់ស្នាមទេយើងធានាសងលើវិញសម្រាប់បងប្អូនចង់បានឈុតមុខរបស់យើងណាបាទឈុតមុខយើងគឺមួយឈុត30ដុល្លារយើងហ្វ្រីជាមួយនឹងសេរ៉ូមួយដបបងប្អូនយកពីឈុតយើងហ្វ្រីជាមួយនឹងសេរ៉ូ2ដបហើយនឹងហ្វូមលើមុខ1អញ្ចឹងតម្លៃ50ដុល្លារយើងហ្វ្រីសេវាកម្មបាទអញ្ចឹងបងប្អូនចង់បានឈុតម៉ាស់មកនេះម៉ាស់បាទម៉ាស់យើងគឺតម្លៃបាទណាមួយប្រអប់បាទ10ដុល្លារយកពីរប្រអប់18យើងហ្វ្រីសេវាកម្មឈុតយកមួយប្រអប់យើងថែមជាមួយទឹកអប់មួយដបបាទនេះយកពីរប្រអប់យើងថែមជាមួយទឹកអប់ពីរដបនឹងម៉ាស្ការ៉ាហើយនឹងក្លឹបផាប់ផ្នែក1ហើយនឹងហ្វ្រីសេវាកម្មបាទពីរប្រអប់18យើងហ្វ្រីឲ្យបងប្អូនបាន3មុខបាទទឹកអប់2ជាមួយនឹងក្លឹបផាប់ផ្នែក1បាទនេះម៉ាស់ Qtherm របស់យើងណាបាទបើទៅសរលោមត់ត្រជាក់បាទសំណើមរហូតបាទសំណើមមកបាទសំណើមវិញយូរណាបាទបើម៉ាស់ផ្សេងពេលខ្លះខ្ញុំបិទដែរបិទទៅពេលបើកទៅវិញវាលមាស់ធ្វើឲ្យយើងក្រហមផ្ទៃមុខយើងណាបាទវាអាចឡើងជាមួយដែរ
ម៉ាស់ខ្លះគឺអត់សូវមានគុណភាពទេប៉ុន្តែបិទម៉ាស់នេះមកធ្វើឲ្យស្បែកមុខខ្ញុំតឹងហ្មងតឹងបាត់គេហៅថាស្នាមឬក៏មុនបាទឬក៏ធ្វើឲ្យស្បែកអ៊ីនសជាងមុនអញ្ចឹងបងប្អូនទេបាទគឺម៉ាស់យើងល្អប្រើមែនទែនសម្រាប់ម៉ាស់ឈូថែនយើងណាបាទមួយប្រអប់មាន10ប្រទេសបងប្អូនបាទសាក់មួយប្រអប់ទៅក៏បានដែរបងប្អូនអាចយក2ប្រអប់ក៏បានដែរយកប្រម៉ូសិនយើងណាបាទអញ្ចឹងម៉ាស់2ប្រអប់នេះបាទ18យើងហ្វ្រីជាមួយនឹងផលិតផល3មុខបាទបងប្អូនយកម៉ាស់មួយយើងហ្វ្រីជាមួយទៅអប់មួយបាទ10ដុល្លារបងយក2យើងហ្វ្រីជាមួយនឹងជាមួយនឹងទៅអប់2ហើយនឹងហ្វោនឹងម៉ាស់នឹង color ផាត់ផ្នែក1បាទ218យើងហ្វ្រីសេវាកម្មបាទបងយកម៉ាស់មួយលេមង្គលកន្លះហ្វ្រីសេវាអត់បងយកម៉ាស់មួយលេមង្គលកន្លះឡូហ្វ្រីសេវាអត់បងឆាតឈុភេបងណាបងយកច្រើនហ្វ្រីបងបងតារាបងអាចឆាតឈុភេបានបាទបងឆាតឈុភេបងណាបាទបាទនេះអូផ្លិចជាមួយសាប៊ូគេហៅថាសាប៊ូដោះខ្លួនធ្វើឲ្យសបាទណាអញ្ចឹងបងប្អូនចង់បានសាប៊ូដោះខ្លួនដែរបាទបងប្អូនដែលមានគេហៅថាស្នាមឬក៏អាចរុយឬក៏មុនខ្នងឬក៏រមាស់ឧស្សាហ៍រមាស់ខ្លួនបងប្អូនអ្នកគ្នាបាទណានេះជាមួយនឹងសាប៊ូដោះខ្លួនយើងណាបាទបាទជាមួយនឹងសាប៊ូដោះខ្លួនធ្វើឲ្យស្បែកសបាទបាត់គេហៅរមាស់កន្ទួលបាទស្នាមអាចរុយផ្សេងៗជាមួយនឹងសាប៊ូមាន2មុខណាបាទមាន2ប្រភេទបាទប្រភេទបាទណា2ប្រភេទបាទប៉ុន្តែដូចគ្នាបាទសាប៊ូដោះខ្លួនធ្វើឲ្យស្បែកសដូចគ្នាណាបាទនេះបាទអញ្ចឹងទី1គឺសាប៊ូ 24K បាទណាបាទទី1សាប៊ូ 24K ធ្វើឲ្យស្បែកយើងត្រជាក់បាទបាត់អាចរុយបាត់មុនបាត់ស្នាមបាត់គេហៅថាធ្វើឲ្យស្បែកយើងសតែម្ដងណាបងប្អូនដែលមានស្បែកដែលមានស្បែកខាមានមុនបាទរមាស់ឬក៏ហោបបងប្អូនសាក់ជាមួយនឹងសាប៊ូ 24K ឬក៏សាប៊ូ Sakura បាទនេះបាទធ្វើឲ្យស្បែកបងប្អូនគឺសតែម្ដងបាត់កន្ទួលរមាស់តែម្ដងណាបាទអញ្ចឹង10ដុល្លារបងយកពី10 18យើងហ្វ្រីសេវាកម្មបាទបងអាចឆាជុភេបានបងបងចង់បានចង់បានបាទបងអាចឆាជុភេឬក៏តតតំណាងចាចាយបាទណាអញ្ចឹងប្រម៉ូសិនសាហាវបាទបងបាទអរគុណច្រើនបងណាអញ្ចឹងបងអូនចង់បានប្រភេទសាប៊ូកក់សក់បាទណាបាទនេះបាទសាប៊ូកក់សក់យើងគឺសាប៊ូកក់សក់យើងគឺជាសាប៊ូដែលធ្វើឲ្យសក់ក្បាលយើងគឺហៅថាដោះតែម្ដងពីមុនសក់ក្បាលខ្ញុំគឺសក់ក្បាលខ្ញុំគឺស្ដើងតែម្ដងសម្រាប់សាប៊ូបាទខ្ញុំកក់សាប៊ូផ្សេងផ្សេងណាបាទអត់ត្រូវទេតែចាប់តាំងខ្ញុំកក់ជាមួយសាប៊ូ NNP មកបាទធ្វើឲ្យស្បែកក្បាលខ្ញុំសក់ខ្ញុំគឺក្រាស់មែនទែនបាទហើយត្រជាក់ក្បាច់ក្បាក់ស្បែកក្បាលណាខ្ញុំប្រើដូចជាទង់76ខែបងប្អូនអរគ្នាបាទអញ្ចឹងមួយដបនេះ13ដុល្លារបងយកជាមួយឈុតស្ប៉ាបាទឈុតស្ប៉ាគឺ19នឹងហ្វ្រីសេវាកម្មជូនណាបាទនេះបាទនេះបើសម្រាប់បងប្រព័ន្ធបងប្រើជាមួយនឹងសាប៊ូកក់សក់នេះបាទខ្ញុំធានាជូនណាបើសិនជាអត់ដោះទេខ្ញុំធានាសងលុយវិញសម្រាប់សាប៊ូកក់សក់នេះបាទណាបាទសាប៊ូកក់សក់នេះគឺជាសាប៊ូធ្វើឲ្យស្បែកក្បាលយើងដោះបាទសក់ដោះឲ្យបងប្អូនមានពូជក្បាលដំពេកឬក៏សក់ស្ដើងសក់បែកចង់បាទសក់ឆាប់ជ្រុះបងប្រើជាមួយនឹងសាប៊ូកក់សក់នេះមួយដបខ្ញុំធានាជូនណាបើសិនជាអត់ដោះទេខ្ញុំធានាសងលុយវិញសម្រាប់សាប៊ូកក់សក់នេះបាទណាបាទសាប៊ូកក់សក់នេះគឺជួយឲ្យសក់បងប្អូនដោះតែម្ដងក្រាស់បាទណាមានភាពជឿជាក់មិនចាំបាច់បិទបាំងទៀតទេបាទណាពីមុននេះបិទបាំងគឺពាក់មួកបាទពាក់មួកច្រើនកាលណាយើងពាក់មួកច្រើនវាធ្វើឲ្យសក់យើងសឹកឆាប់ជ្រុះហើយស្លាប់ងាប់ចឹងណាបាទងាប់ថាជាមួយសាប៊ូនេះគឺជួយឲ្យស្បែកក្បាលយើងសក់របស់យើងបាទគឺឡើងតែម្ដងគឺក្រាស់តែម្ដងដោះពីមួយថ្ងៃទៅមួយថ្ងៃចឹងណាបាទអញ្ចឹងបងប្អូនអាចសាក់ប្រើបានជាមួយនឹងសាប៊ូកក់សក់ NMP បានណាបាទអញ្ចឹងបងប្អូនដែលចង់បានបងយកជាមួយនឹងឈុតស្ប៉ាបាទនេះបាទមួយដប13ដុល្លារយកជាមួយឈុតស្ប៉ា19ដុល្លារយើងហ្វ្រីសេវាកម្ម25ក្រុងបាទនេះបងប្អូនណានេះបាទអញ្ចឹងបងប្អូនចង់បានបាទជាមួយនឹងលេឈុតស្ប៉ាយើងនៅតែបន្តប្រម៉ូសិនដែរបាទឆាប់ៗណាយើងបិទជាមួយនឹងការ
promotion ហើយបងណាការបាទជាមួយឈុតជួចច្បារយើងបាទមួយកំប៉ុង30 free សេវា free spa បាទបាត់ស្នាមកន្ទួលរមាស់បងណាធ្វើឲ្យស្បែកសតឹងរលោងតាមរងបាទតម្លៃ30ដុល្លារយើង free spa និង free ជាមួយនឹងបាទសេវាកម្មទទួលជូនតាមដងបងណានេះបាទ spa របស់យើងបាទនេះបាទអញ្ចឹងបងបងចង់បានបងណាបងអាចឆាតជួយពេកបានណាបងនរគ្នាជំរាបសួរបាទជំរាបសួរបងបាទជំរាបសួរបាទអញ្ចឹងបងចង់បានប្រភេទឈុតមុខរបស់យើងបាទឈុតមុខរបស់យើងគឺធ្វើឲ្យស្បែកបងប្អូនសរលោងម៉ត់តាមដងហើយជាពិសេសបាត់មុខបាត់ជាប់ស្នាមជាមួយនឹងឈុតមុខ Kista Simsey យើងការ workshop គឺតូចច្រឡឹងបងណាតូចច្រឡឹងតូចច្រឡឹងងាយស្រួលតាមខ្លួនបាទតូចច្រឡឹងងាយស្រួលតាមខ្លួនហើយជាពិសេសហ្នឹងគឺគុណភាពតាមម្ដងបាទប្រម៉ូសិនយើងគឺទី1បងប្អូនបាទយកមួយឈុតនឹងថែមជូនជាមួយនឹងសេរ៉ូជាមួយនឹងសេរ៉ូ10បងយកពីឈុតនឹងថែមជូនសេរ៉ូ20ហើយនឹងជាមួយនឹងហ្វូមលាមក10បាទពីឈុតហ្នឹងគឺ50ដុល្លារយកសាប៊ូកក់សក់មួយបងបាទបងប្អូនអរគុណច្រើនបងណាហេងហេងបងណាអញ្ចឹងបងប្អូនចង់បានសាប៊ូបាទកក់សក់បងប្អូនបាទអាចឆាតជួយពេកបានឬក៏តាក់តងតាមណាចាចាយសាប៊ូកក់សក់យើងធ្វើឲ្យស្បែកធ្វើឲ្យសក់យើងក្រាស់បាទក្រាស់មានសំណើមកាត់ជាតិប្រេងកាត់ជាតិប្រេងខ្លាំងបងណាបាទធ្វើឲ្យសក់យើងដោះតែម្ដងណាបងប្អូនអរគុណបាទអញ្ចឹងបងប្អូនចង់បានអាចឆាតជួយពេកបានណាបាទអញ្ចឹងសាប៊ូកក់សក់យើងថាប់យកច្រើនណាបាទធ្វើឲ្យសក់ខ្ញុំនេះសក់ខ្ញុំអូខេឃើញទេបាទសក់ខ្ញុំក្រាស់តែម្ដងបាទនេះពីមុនអាខាងក្រោយនេះពីទៅពេកខ្លាំងតែម្ដងតែខ្ញុំប្រើបានចាប់ខ្ញុំប្រើបានដូចជាខ្ទង់6ខែហើយអញ្ចឹងវាដោះហើយបាទព្រោះវាពាក់ឧស្សាហ៍ពាក់មួកសាលីបជែលបាទបាញ់ spray ច្រើនអញ្ចឹងធ្វើឲ្យសក់ខ្ញុំជ្រុះបាទអញ្ចឹងខ្ញុំប្រើជាមួយនឹងបាទកក់ជាមួយនឹងសាប៊ូកក់សក់នេះមកសក់ខ្ញុំគឺក្រាស់បាទសក់ខ្ញុំក្រាស់ហើយអត់បាយចង់ទេហើយជ្រុះទៀតបាទពីមុនជ្រុះហើយបាយចង់ទៀតបាទជ្រុះហើយបាយចង់ហើយទៅពេកកណ្ដាលបាទដោយសារខ្ញុំពាក់មួកហើយខ្ញុំប្រើសាប៊ូខុសតែខ្ញុំប្រើសាប៊ូ NMP មកធ្វើឲ្យស្បែកសក់ខ្ញុំបាទសក់ខ្ញុំមានសំណើមបាទគឺកាត់ជាតិប្រេងខ្លាំងហើយមួយទៀតគឺធ្វើឲ្យសក់ខ្ញុំក្រាស់តែម្ដងបាទនេះបាទសាប៊ូនេះមកដល់13ដុល្លារបងណាសាក់ប្រើមួយដបបាទសិនជាអត់ដោះឬក៏មានបទកម្មណាមួយធានាសងលុយសម្រាប់សាប៊ូកសក់យើងណាមួយដប13ដុល្លារបាទបងយកឈុតស្ប៉ា9-10ដុល្លារបងណាបាទហ្វ្រីសេវាកម្មអញ្ចឹងបងចង់បានឈុតមុខបាទឈុតមុខបាទ NNP យើងបាទឈុតមុខយើងគឺបដូរពីការចុះ premium មកជាការចុះបែបសាមញ្ញតែគុណភាពជាមួយនឹងផលិតផលនៅដែរបាទនេះបាទនេះគឺគេហៅថាថោកបញ្ចាយនៅក្នុងនេះវាបាទនេះបាទមើលបាទឃើញហើយបាទរូបប្រពន្ធខ្ញុំបាទណាជាមួយអត្ថប្រយោជន៍បាទណាបងអាចអានបានបាទណាអញ្ចឹងមួយឈុតគឺ30ដុល្លារបងយក2ឈុត50ដុល្លារមួយឈុតនេះយើងថែមជូនជាមួយសេរ៉ូម10បាទបងយក2ឈុតយើងថែមជូនជាមួយនឹងសេរ៉ូម210ហ្នឹងហ្វូមលីមុខ110តែម្ដងបាទណាអញ្ចឹងបងប្អូនចង់បានបងអាចឆាតជុះពេកឬក៏តាក់តងតាមដំណាងចាយចាយផ្សេងៗបាទណាសាប៊ូកក់នឹងបងយកកក់ហើយកាត់បន្ថយជ្រុះសក់កាលមុនសក់បងជ្រុះច្រើនអរគុណច្រើនបងបាទសាប៊ូយើងគឺគុណភាពចឹងបងនិយាយទៅគឺខ្ញុំដើរទៅលើគុណភាពជាចម្បងបាទបើសិនជាមានគុណភាពទេក៏យើងអាចបញ្ចេញបានដែរបាទអញ្ចឹងគុណភាពប៉ិតតែម្ដងអ្នកលក់គឺអ្នកប្រើបាទខ្ញុំប្រើផ្ទាល់ខ្ញុំប្រើគ្រប់អស់ផលិតផលបាទនេះម៉ាស់ខ្ញុំប្រើបាទសាប៊ូដោះទៅសល់ខ្ញុំប្រើបាទណាហើយសាប៊ូកក់សក់ខ្ញុំកក់បាទគឺខ្ញុំកក់ខ្ញុំប្រើទាំងអស់សម្រាប់សាប៊ូ NNP ហើយនិងផលិតផល NNP ទាំងអស់បាទអញ្ចឹងឈុតមុខយើងបាទចង់បញ្ជាក់ម្ដងទៀតសម្រាប់ឈុតមុខរបស់យើងណាបាត់មួយបាត់ជាប់បាត់ស្នាមបាទបាត់មួយបាត់ចុងស្នាមបាត់កន្ទួលបាទរមាស់បាទលើផ្ទៃមុខយើងបាទធ្វើឲ្យស្បែកយើងសតឹងណែនបាទណាហើយមានភាពជឿជាក់បាទក្អូបតែម្ដងណាបាទហើយសាច់លេវាគឺល្អមែនតើបាទបងប្អូនយកទៅប្រើប្រាស់ឬក៏យកទៅគេហៅថាលាបបងប្អូននឹងមានអារម្មណ៍ថាអូញាក់សាច់ម្ដងប្រើហើយចង់ប្រើទៀតបាទណាខ្ញុំនិយាយមែនណាប្រើហើយចង់ប្រើទៀតបាទរត់បានទេបាទរត់បានតែ
ជាមួយនឹង NMP ទេបាទណាអាចស្វែងរកបានជាមួយនឹងផលិតផល NMP បានណាបាទនេះបាទលេខ1ហ្មងណាប្រព័ន្ធហ្មងណាបាទគឺឈុតមុខយើង Crystal Simser តម្លៃ30ដុល្លារបងយកជាមួយនឹងឈុតបាទមួយឈុតនេះគឺខ្ញុំជំនឿបងប្អូនណាបាទបាត់មកអត់ចង់ស្នាមយកមួយឈុតខ្ញុំថែមជូនជាមួយនឹងសេរ៉ូម1ដបបងអូនយក2ឈុតខ្ញុំថែមជូនជាមួយនឹងសេរ៉ូម2ដបហើយនឹងហ្វូមមុខ1ដបតែម្ដងណាបាទនេះបាទនេះហើយសម្រាប់បងប្អូនចង់បានម៉ាស់បាទម៉ាស់ Shooter របស់យើងមកណាគឺលក់ដាច់មែនតើមកទូសាហាមែនតើមកណាបាទទុំថ្មីថ្មីបាទចូលស្តុកថ្មីថ្មីមកណានេះបាទនេះកញ្ចប់វាបាទណាបាទកញ្ចប់វាបាទមួយប្រអប់មាន10បន្ទះបាទមួយប្រអប់10បន្ទះបងប្អូនអាចបិទម្ដងក៏បានដែរឲ្យបងប្អូនមានពេលទៅទេបាទណាតែខ្ញុំជិះទូទៅខ្ញុំបិទតែ2ដងទេបាទក្នុងមួយថ្ងៃបាទ2ដងវាអាចលឹះដែរពេលខ្លះបាទចង់ស្អាតទេយល់បាទអញ្ចឹងមួយប្រអប់នេះគឺបាទតម្លៃបាទ10ដុល្លារបាទយើងថែមជូនជាមួយទឹកអប់មួយដបបាទបងប្អូនយក2ប្រអប់បាទ18ខ្ញុំថែមជូនជាមួយទឹកអប់2ហើយនឹង color pack 1នេះហើយម៉ាស់យើងធ្វើឲ្យស្បែកយើងតឹងបាទណែនហើយជាពិសេសនេះគឺបាត់នៅគេហៅថារមាស់បាទស្នាមឬក៏មុនបាទមុនផ្សេងផ្សេងហើយធ្វើឲ្យស្បែកយើងសតែម្ដងណាបាទមួយប្រអប់នេះគឺអាចបាទធ្វើឲ្យស្បែកបងប្អូនគឺសរលោងបាទធ្វើឲ្យបងប្អូនមានពីជឿជាក់បាទគឺតឹងណែនតែម្ដងបាទនេះបាទម៉ាស់មួយប្រអប់10ដុល្លារបងយក2ប្រអប់18បាទយើងហ្វ្រីសេវាកម្ម25ក្រុងហើយនឹងប្រូម៉ូសិនគឺយើងថែមជាមួយនឹងទឹកអប់2ដបហើយនឹងគេហៅថាជាមួយនឹង color pack 1បាទអញ្ចឹងបើចាក់ម្ដងទៀតបាទមួយប្រអប់10ដុល្លារបាទយើងថែមជូនជាមួយទឹកអប់1ដបបងយក2ប្រអប់យើងថែមជូនជាមួយនឹងទឹកអប់2ដបនិង color pack 1បាទអញ្ចឹង18ដុល្លារយើងថែមជូនជាមួយសេវាកម្មរបស់ជូនហ្វ្រីតែម្ដងបាទអញ្ចឹងបងចង់បានបងអាចឆាជួបភិកឬក៏តាក់ទងតាមចែកចាយផ្សេងៗតែម្ដងណាអញ្ចឹងមួយទៀតបងអូនចង់បានប្រភេទវីតាមីនឡើងគីឡូចុះបាទវីតាមីនឡើងគីឡូគឺជាប្រភេទវីតាមីនកូនក្មេងតែមនុស្សធំក៏អាចញ៉ាំបានដែរណាបាទមនុស្សធំក៏អាចញ៉ាំបានដែរបាទមួយកំប៉ុងគឺ20ដុល្លារបាទអញ្ចឹងមួយកំប៉ុងនេះមាន60គ្រាប់បាទមើក្មេងចាប់ពីមួយគប់ឡើងទៅក៏អាចញ៉ាំបានដែរបាទធានាបងប្អូនបើសិនជាអត់ឡើងគីឡូធានាសងលើវិញមកណាបាទក្មេងទៅចាប់ពីមួយគប់ឡើងទៅយើងអាចញ៉ាំមួយគ្រាប់បានបាទមួយគ្រាប់បានឬក៏ stream ទៅពុះក៏ញ៉ាំបានដែរបាទនេះបាទគឺមួយកំប៉ុង20ដុល្លារយើងធានាបងប្អូនបើសិនជាអនឡាញគីឡូធានាសងលើវិញសម្រាប់វីតាមីនឡើងគីឡូនេះខ្ញុំញ៉ាំរាល់ថ្ងៃបងប្អូនអ្នកនេះបាទខ្ញុំគីឡូខ្ញុំឡើងរហូតដល់86គីឡូហើយបាទឥឡូវញ៉ាំឲ្យបងប្អូនមើលប្រព័ន្ធជាមួយនឹងវីតាមីនឡើងគីឡូនេះបាទនេះបាទញ៉ាំមួយគ្រាប់បាទផ្អែមបាទជាប្រភេទចុហួយបាទផ្អែមជាប្រភេទចុហួយធ្វើឲ្យបងប្អូនគេថាឃ្លានបាទបាទឃ្លានបាទបើសិនជាបងប្អូនញ៉ាំទៅបាទមានផលប៉ះពាល់ដល់សុខភាពបាទធ្វើទុករាករូសខ្ញុំធានាសងលើវិញណាបាទនេះវីតាមីនឡើងគីឡូបាទណាគឺក្មេងខ្មោចទៅចាប់ពីមួយគប់ជើងឡើងទៅក៏អាចញ៉ាំបានដែរស្ត្រីមានផ្ទៃពោះក៏ញ៉ាំបានដែរបាទមួយកំប៉ុង20ដុល្លារបាទនេះបាទយល់ហើយយល់ហើយចាំជិះអញ្ចឹងបងប្អូនចង់បានបាទជាមួយនឹងផលិតផល NMP យើងមានប្រម៉ូសិនបាទម៉ាស់យើងបាទក៏មានដែរបាទហើយជាមួយឈុតមុខរបស់យើងបាទ Crystal Simser ការ Workshop បែបគេហៅថាជូតបាទនេះបាទជូតបាទជូនពរលោកអាចារ្យហើយអរគុណច្រើនអូនអរគុណច្រើនបាទសម្រាប់បងប្អូនចង់បានផលិតផលយើងបាទណាគឺឈុតមុខបាទបញ្ជាក់មកទៀតឈុតមុខយើងបាទឈុតមុខយើងគឺតម្លៃបាទ30ដុល្លារយើងហ្វ្រីជាមួយនឹងបាទសរុបនឹងមុខបាទអេសរុបសរុប10បាទណាហើយបងប្អូនយក2ឈុតយើងថែមជូនសរុប20ហើយនឹង
ឹងហ្វូមលើមុខមួយបាទណាបាទបាទយក2 10យក2ឈុតយើងថែមជូនសរុប2 10ក្នុងហ្វូមលើមុខមួយបាទណាបញ្ជាក់មកទៀតបាទឈុតមុខយើងគឺជាបាបាទបាច់បងប្អូនគឺបាត់មុខអត់ចំអត់ស្នាមបាទសិនជាអត់បាត់ទេធានាសងលើវិញហើយមួយឈុតនេះគឺតម្លៃ30ដុល្លារយើងថែមជាមួយនោះសរុប1 10បងយក2ឈុតនឹងថែមជូនសរុប2 10ក្នុងហ្វូមលើមុខមួយបាទនេះបាទតម្លៃ50ដុល្លារហ្វ្រីសេវាកម្មជូនបាទនេះបងប្អូនលោកគ្រាបាទសាក់ប្រើមួយឈុតមកណាបងប្អូនដែលមានស្បែកបាទស្បែកក្រហមស្បែកគេហៅថាជាជ្រួយឬក៏មានមុនច្រើនជាបាទជាតចាក់អីផ្សេងៗអាចបាត់បងប្អូនងាកប្រើជាមួយនឹងឈុតមុខយើងបាទណាបាទមួយឈុតគឺ30ដុល្លារបាទមួយឈុត30ដុល្លារគឺខ្ញុំធានាជូនបាទសិនជាអត់បាត់ស្នាមជួមកន្ទូរបស់ទេខ្ញុំធានាសងលើវិញបាទមួយឈុតនេះណាបាទនេះនេះជាអត្ថប្រយោជន៍វាបងប្អូនអាចកម្ពងបានយកម៉ាស់មួយលេមង្គលកន្លះលោអរគុណច្រើនបងអរគុណច្រើនបងអាចឆាជុះគេបានណាបាទអញ្ចឹងសម្រាប់ឈុតមុខយើងពាក់ព័ន្ធជាមួយឈុតមុខបាទណាគឺតម្លៃបច្ចេកទេសតម្លៃ30ដុល្លារជាងថែមជាមួយនឹងសរុប1ដបបងយក2ឈុតនឹងថែមជាមួយសរុប2ដបហើយនឹងហ្វូមលើមុខ1បងចំណេញច្រើនបាទណាបងចំណេញ3មុខបងបងទាំងអស់គ្នាបាទណាបងប្អូនទាំងអស់គ្នាបងប្អូនចំណេញ3មុខណាអញ្ចឹងបងប្អូនចង់បានម៉ាស់ដូចគ្នាណាម៉ាស់ប្រម៉ូសិនដូចគ្នាបាទម៉ាស់ម៉ាស់ Q10 យើងគឺជួយឲ្យស្បែកបងប្អូនគឺតឹងបាទបាត់នៅគេហៅថាមុនបាទមុនការមុនសាច់មួយចឹងទៅបាទបាទវីតាមីនហ្នឹងគឺញ៉ាំទៅគឺត្រជាក់អូនអត់មានក្តៅក្នុងផងវីតាមីនហ្នឹងបាទវីតាមីនសម្រាប់ក្មេងគឺអត់មានក្តៅទេគឺត្រជាក់ធ្វើឲ្យក្មេងគាត់ញ៉ាំបាយបានសម្រាប់លក់ស្រួលបន្ថែមគេហៅថាជួយបង្កើនការចងចាំហើយនឹងឆ្អឹងរឹងមាំនេះបាទធានាជូនណាខ្ញុំញ៉ាំហើយហើយខ្ញុំញ៉ាំរាល់ថ្ងៃខ្ញុំមានរបស់ខ្ញុំផ្ទាល់ហើយបាទអញ្ចឹងខ្ញុំញ៉ាំរាល់ថ្ងៃសម្រាប់វីតាមីនឡើងកាឡូនេះបាទខ្ញុំធានាជូនបើសិនជាអត់ឡើងកាឡូខ្ញុំធានាសងលើវិញណាបងបងអរគ្នាបាទត្រជាក់បាទសម្រាប់វីតាមីនឡើងកាឡូនេះខ្ញុំធានាជូនបាទសិនជាអត់ឡើងកាឡូទេខ្ញុំធានាសងលើវិញសម្រាប់វីតាមីនឡើងកាឡូ10 20ដុល្លារមួយកំប៉ុង20ដុល្លារបាទអូនសាក់ប្រើមួយកំប៉ុងមួយកំប៉ុងមាន60គ្រាប់ជាប្រភេទចុហួយផ្អែមល្មមអត់ផ្អែមពេកទេបាទហើយជួយបង្កើនការចងចាំឆ្អឹងរឹងមាំហើយជាពិសេសហ្នឹងគឺសម្រាប់លក់ស្រួលតែម្ដងអត់ប៉ះពាល់សុខភាពអត់ធ្វើទុកទេណាបាទសម្រាប់ចុហួយឬក៏វីតាមីនឡើងកាឡូនេះបងសាក់មួយកំប៉ុងបងដឹងថាអត្ថប្រយោជន៍យ៉ាងមិនហើយបាទសម្រាប់ស្ត្រីនឹងស្រីពុះក៏ញ៉ាំបានដែរណាបាទអញ្ចឹងបញ្ជាក់ណាក្មេងៗតូចៗចាប់ពីមួយខួបជាងឡើងទៅក៏ញ៉ាំបានបាទហើយស្ត្រីដែលមានផ្ទៃពោះក៏ញ៉ាំបានហើយអាចប៉ះពាល់សុខភាពជាមួយនឹងសុខភាពគាត់ទេបាទគឺធ្វើឲ្យគាត់គេងលក់ស្រួលបើបង្កើនការចងចាំធ្វើឲ្យឆ្អឹងរងមាំបាទមួយកំប៉ុង20ដុល្លារបងអាចសាក់មួយកំប៉ុងបានណាមុនធានាជូនបាទបើសិនជាអត់ឡើងកន្លោវាសងលើវិញសម្រាប់វិធីឡើងកន្លោយើងបាទអញ្ចឹងបងប្អូនដែលមានគេហៅថាមុខមុនបាទមុខជាប់មុខអាចរុយបាទមុខក្រហមនេះបាទបងប្អូនប្រើជាមួយម៉ាស់ឈូថែនយើងណាអញ្ចឹងមួយប្រអប់គឺ10ដុល្លារបងយកមួយប្រអប់ខ្ញុំថែមជូនទៅអប់មួយដបបងយកពីរប្រអប់ខ្ញុំថែមជូនជាមួយទៅអប់ពីរដបនិង color pack នេះមួយបាទនេះបាទហើយនឹង free ជាមួយ free ជាមួយសេវាកម្មបងជូនតាមដងបាទសេវាកម្ម free បងប្អូនគ្នាបាទយកម៉ាស់មួយប្រអប់10ដុល្លារខ្ញុំថែមជូនជាមួយទៅអប់មួយដបបងប្អូនយកពីរដបយកពីរប្រអប់ខ្ញុំថែមជូនជាមួយនឹងទៅអប់ពីរដបហើយនឹង color pack នេះមួយបាទហើយនឹងថែមជាមួយនឹងសេវាកម្មបងជូន free តាមដងបាទពីរប្រអប់18ណាម៉ាស់ពីរប្រអប់18បាទពីរប្រអប់18ខ្ញុំថែមជាមួយនឹងទៅអប់2ហើយនឹងកន្លះប្រភេទ1បាទនេះបងប្អូនអរគ្នាបាទអាចកម្ពងបានឆាជុះពេកបានសម្រាប់បងប្អូនចង់បានណាដែលមានស្បែកមុខគេថាមានស្បែកមុខក្រហមមានអារម្មណ៍ថាកទួលបាទកទួលរមាស់បាទមានមុនបាទផ្សេងផ្សេងបងអាចប្រើជាមួយម៉ាស់បានបាទបើទៅគឺតឹងស្បែកមុខបន្តឹងស្បែកមុខហើយធ្វើឲ្យស្បែកមុខសតែម្ដងបាទ
អញ្ចឹងបញ្ជាក់ណាមួយប្រអប់10ដុល្លារខ្ញុំថែមជំនួសប្រអប់មួយដបបាទនេះខ្ញុំថែមមួយដបបងអងទិញមកទិញពីប្រអប់18ខ្ញុំហ្វ្រីសេវាកម្មហើយខ្ញុំថែមជំនួសនឹងមកប្រភេទទឹកអប់1ទឹកអប់2ហើយខ្ញុំជំនួសនឹងគេហៅថា color pack 1នេះបាទនេះបាទអញ្ចឹងបងបងអូនចង់បានណាបងបងអាចឆាជុះភិកឬតម្លាក់លេខបូតាំងបានណាបងបងអរគ្នាបាទហើយមកទីបងអូនចង់បានសាប៊ូដោះខ្លួនតសបាទនេះបាទសាប៊ូ 24K ជាមួយនឹងសាប៊ូដោះខ្លួនសាគូរ៉ាបាទមាន2ក្លិន2ពណ៌ណាបាទមួយដប10ដុល្លារយក2ដប18យើងហ្វ្រីជាមួយសេវាកម្ម25អេក្រង់ហ្វ្រីតែម្ដងបាទណាបាទជួយឲ្យបងប្អូនសរលោងបាទបងប្អូនមានស្បែកស្អាតបាទណាស្បែកក្រហមបាទរមាស់បាទឬក៏បងប្អូនអពើសាប៊ូគេផ្សេងៗអត់ត្រូវប៉ះពណ៌បងប្អូនអាចងាកប្រើជាមួយនឹងសាប៊ូយើងបាទសាប៊ូ 24K ជាមួយនឹងសាប៊ូសាគូរ៉ាបានណាមាន2ផ្លិត2ពណ៌យកមួយណាក៏បានបាទណាបាទមួយណាក៏បានបាទណាកំតិចពណ៌មាស 24K អញ្ចឹងមួយដបនេះគឺជួយបងប្អូនសបាត់រមាស់បាត់ស្នាមបាត់អាចរួយបាត់មុនបាទបាត់កន្ទួលបាទណាគឺមួយដប10ដុល្លារបងយក2ដល18យើងហ្វ្រីសេវាកម្មជូន25អេក្រង់សម្រាប់បងប្អូនដែលចង់បានសាប៊ូដោះខ្លួនតសបាទណាបាទហើយមួយទៀតបងប្អូនចង់បានសក់បាទសក់ក្រាស់បាទពីមុនសក់បងប្អូនសក់បងប្អូនគឺស្ដើងបាទបាយចង់បាទឆាប់ជ្រុះបាទឆាប់ជ្រុះបាទបងប្អូនប្រើជាមួយនឹងសាប៊ូកក់សក់មួយនេះបាទណាធានាបងប្អូនបើសិនជាអត់ដោះសក់ទេធានាសងលុយវិញហើយធ្វើឲ្យសក់បងប្អូនដោះតែម្ដងបាទបងប្អូនដែលមានពូកបាទតពេចពីមុនមកបាទកក់សាប៊ូជាអត់ត្រូវបាទឬក៏ធ្វើឬក៏ប៉ះពាល់ដល់ស្បែកសក់បងប្អូនបងប្អូនប្រើជាមួយនឹងសាប៊ូកក់សក់មួយនេះគឺធានាជូនណាបាទសិនជាកក់អត់ត្រូវធានាសងលុយវិញសម្រាប់សាប៊ូកក់សក់មួយនេះណាបាទនេះមួយដប10ដុល្លារ13ដុល្លារបងយកឈុតជាមួយនឹងស្ប៉ាបាទជាមួយនឹងស្ប៉ាគឺ18ដុល្លារ19ដុល្លារខ្ញុំហ្វ្រីសេវាកម្មជូនណាបាទនេះនេះសក់ខ្ញុំពីមុនណាពីមុនស្ដើងឯងបើមើលបងអាខាងក្រោយខាងក្រោយទៅពេលទៅឲ្យវាដោះហើយចុះពីមុនគូទៅពេលខ្លាំងមែនតើបើសាខ្ញុំពាក់មួកខ្ញុំប្រើផលិតផលខុសបាទហើយខ្លាញ់ច្រើនដល់ពេលដែលខ្ញុំប្រើជាមួយសាប៊ូកក់សក់នេះខ្ញុំធានាបងប្អូនគ្នាខ្ញុំប្រាប់ពីអ្វីដែលខ្ញុំទទួលបានពីសាប៊ូកក់សក់នេះបាទគឺខ្ញុំគេហៅថាខ្ញុំអរគុណសាប៊ូកក់សក់មែនតើដែលជួយឲ្យខ្ញុំមានសក់ក្រាស់ជាងមុនបាទហើយគេហៅថាមានភាពជឿជាក់ហើយមុខខ្ញុំក្មេងដោយសារតែសក់ខ្ញុំបាទដោះវាច្រើនបាទហើយក្រាស់ទៀតអញ្ចឹងបងប្អូនចង់បានសាប៊ូកក់សក់នេះបាទណាបងប្អូនមកប្រុសបាទសិសៃកក់បានណាអញ្ចឹងមួយដុល្លារ13ដុល្លារបងយកឈុតស្ប៉ា19ដុល្លារនេះបាទ9ដុល្លារហ្វ្រីសេវាកម្មជូនណាបាទតោះមកនរគ្នាបងប្អូនចង់បានស្បែកសស្បែករលោបាទជាមួយនឹងលេចូលច្បាយើងមានរង្វាន់ណាបងប្អូនណាអញ្ចឹងបើខ្ញុំត្រូវព្រមជាមួយនឹងលេចូលច្បាយើងមួយកំប៉ុងគឺ30ដុល្លារខ្ញុំហ្វ្រីសេវាកម្ម20ក្រាមក្រង់បាទបាទនេះឈុតលេរបស់យើងហ្នឹងស្ប៉ាបាទទិញពេល promotion មានចំតែចំណេញលើចំណេញបាទបងបាទលេមង្គលនឹងយកលេយកកន្លះលោម៉ាស់មួយទៀតអរគុណច្រើនបងអរគុណច្រើនបងហេងហេងបងណាឆាឆ្ភេអូនបាទឆាឆ្ភេបងបាទហើយសហការីយើងបាទជួយមើលផងគាត់យកលេមង្គលនឹងយកលេយកកន្លះលោម៉ាស់មួយទៀតបាទអរគុណច្រើនបងណាហេងហេងបងណាអញ្ចឹងបងចង់បានប្រភេទគេហៅថាលេរបស់យើងមកណាលេរបាទឈុតលេរបស់យើងលេរចូលច្បារយើងគឺមួយកំប៉ុង30ហ្វ្រីសេវាហ្វ្រីស្ប៉ាអត្ថប្រយោជន៍គឺបងទទួលបានជាមួយនឹងលេរច្បារដូចជាបាទបាត់កន្ទួលរមាស់បាទកន្ទួលរមាស់ធ្វើឲ្យស្បែកសហើយជាពិសេសគឺគេហៅកោបតែម្ដងណាបើមិនជាបាត់ស្នាមកន្ទួលរមាស់ទេទានីសងលេរវិញសម្រាប់លេរចូលច្បារយើងមួយកំប៉ុង30ហ្វ្រីសេវាហ្វ្រីស្ប៉ាបើព្រមត្រូវព្រមណាចិត្តផុតប្រម៉ូសិនឲ្យបងប្អូនទាំងគ្នាបាទបាទ
យកសាប៊ូយកឈុតមុខជួមមួយឈុតសាប៊ូកក់សក់មួយដបអរគុណច្រើនបងហេងហេងមកណាឆ្នាំថ្មីហេងហេងឆ្នាំថ្មីបាទអញ្ចឹងបងចង់បានប្រភេទគេហៅថាសាប៊ូដុសទឹកសបាទសាប៊ូកក់សក់បងណាបាទសាប៊ូកក់សក់ខ្ញុំចង់បញ្ជាក់ខ្ញុំចង់បញ្ជាក់បងប្អូនទាំងគ្នាខ្ញុំកក់ហើយហើយអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនជាមួយនឹងសាប៊ូកក់សក់ខ្ញុំចង់បងប្អូនប្រើដែរខ្ញុំចង់បញ្ជាក់បងប្អូនប្រុសយើងណាបាទបាទសិនជាបងប្អូនរកសាប៊ូណាអត់ត្រូវកុំកក់ទៀតបាទឈប់កក់ទៅខ្ញុំប្រាប់បងប្អូនមកទៅហើយខ្ញុំពីមុនសក់ខ្ញុំស្ដាយមែនទែនសម្រាប់សាប៊ូកក់សក់នេះបាទខ្ញុំពីមុនខ្ញុំកក់សាប៊ូគេផ្សេងអត់ត្រូវទេលមាស់ក្បាលហើយមានកែទៀតលមាស់ក្បាលហើយមានកែមានចៃមានមែនពីមុនខ្ញុំកក់សាប៊ូគេមានកែមានចៃហើយសក់ខ្ញុំជ្រុះទៀតហើយស្ដាយហ្មងហើយខ្ញុំលាបជែលរាល់ថ្ងៃខ្ញុំបាញ់ស្ព្រេរាល់ថ្ងៃធ្វើការហ៎បាទខ្ញុំបាញ់ស្ព្រេលាបជែលបាញ់ស្ព្រេលាបជែលហើយពេលខ្លះក៏ចេញទៅធ្វើការមកក៏អត់បានទឹកដែរពេលខ្លះអញ្ចឹងណាបាទហើយកក់សាប៊ូពេលខ្លះរឹងពេលខ្លះយើងកក់កក់វារឹងជាប់ដៃយើងមកសាប៊ូខ្លះនិយាយមែនបាទហើយធ្វើឲ្យស្បែកយើងអាស្បែកក្បាលយើងរមាស់ពេញមកហើយមានអង្គែមានអីចេញមកហ្មងហុយហុយហ្មងបាទតែចាប់តាំងខ្ញុំប្រើសាប៊ូនេះមកខ្ញុំប្រាប់បាទគឺធ្វើឲ្យស្បែកយើងអាស្បែកយើងនេះបាទនេះអាគេអេគឺចេញមកគឺវាស្មូសហ្មងបាទហើយធ្វើឲ្យក្បាលយើងសក់យើងហ្នឹងគឺក្រអូបហើយជាពិសេសហ្នឹងគឺគេហៅថាសក់យើងក្រាស់បាទសក់យើងពីមុនមកដែលបែកចង់ដែលជ្រុះអីហ្នឹងគឺនេះមកវិញហើយជាមួយនឹងសាប៊ូកក់សក់យើងគឺអនុភាពយើងគឺធានាបងប្អូនណាបើសិនជាកក់ទៅអត់ដោះទេឬក៏មានបញ្ហាឬក៏ជ្រុះសក់បន្ថែមទៀតខ្ញុំធានាសងលុយវិញសម្រាប់សាប៊ូកក់សក់យើងខ្ញុំធានាសងលុយ20ខ្ញុំធានាសងលុយគេហៅថាគ្រប់ចំនួនតាមដងបាទនេះសាប៊ូកក់សក់យើងគឺធានាបងប្អូនបាទកក់ទៅដោះតាមដងណាកក់មួយដកដឹងតែដោះហើយខ្ញុំធានាបងប្អូនមួយសក់ខ្ញុំឲ្យមើលមកបាទនេះបាទខ្ញុំអត់តន់ធ្វើសក់ណាបាទនេះបាទបាទនេះសក់ខ្ញុំបាទខ្ញុំធ្វើឲ្យមើលហ្មងបាទពីមុនណាទៅពេកក្បាលកដាលតាឥឡូវរៀងអន់ហើយរៀងអន់ហើយសានកក់សាប៊ូនេះបាទនេះខ្ញុំកក់សាប៊ូហ្នឹងបាទបានសក់ខ្ញុំដោះបាទហើយមានសំណើមគឺសំណើមបាទបាទមិនមែនទឹកណាបាទសំណើមហើយអត់មានគិតអត់មានជីខ្លាំងជីប្រេងណានេះជាសាប៊ូមួយដែលមានគុណភាពមែនបាទជួយការពារជាបាសក់យើងហ្មងដូចជាមានអ្នកការពារមួយបាទអ្នកជាបាយើងហ្មងនៅខ្លួនហ្មងបាទនេះបាទមួយដបនេះ13ដុល្លារបងយកជាឈុតស្ប៉ាបាទណាបាទឈុតស្ប៉ាហ្នឹង19ហ្វ្រីសេវាកម្មជូនណាបាទនេះបងតម្លៃលេខអូតាំងបងឥឡូវបងតញឹមប្រម៉ូសិនណាបាទប្រម៉ូសិនឬប្រម៉ូសិនបងណាថែមបងអូនអរគ្នាបាទមួយដប13ដុល្លារបងយកជាឈុតស្ប៉ា19ហ្វ្រីសេវាកម្មជូនណាបាទនេះនិយាយមែនណាបាទដោះទៅបើសិនជាកក់ទៅបើសិនជាអត់ដោះខ្ញុំធានាសងលុយវិញសម្រាប់សុខសក់យើងបងណាបាទបងមើលបងអូនតាំងពីជាប់ពាក្យសក់អូនស្ដើងណាស់បាទបងបាទខ្ញុំនិយាយមែនអញ្ចឹងមាន feedback មួយចំនួនហើយឬក៏មាន fan មួយចំនួនក៏ឃើញខ្ញុំពីមុនសក់ខ្ញុំមិនអីមិនណាបាទពីមុនសក់ខ្ញុំស្ដើងមែនទែនហើយខ្ញុំព្យាយាមលាបឲ្យវាក្រាស់តែវាមិនក្រាស់ទៀតណាបាទយើងអាចបិទបាំងគេបានទេបងប្អូនអរគ្នាបាទអញ្ចឹងមានរោផលិតផលណាដែលល្អសម្រាប់សក់របស់យើងបាទអញ្ចឹងបងប្អូនឈប់ប្រើសាប៊ូដែលអត់មានគុណភាពទៅបាទសាប៊ូដែលមានគុណភាពគឺសាប៊ូ NNP យើងហើយសាប៊ូកសក់បងណាសាប៊ូកសក់មួយដប13ដុល្លារបងយកជាមួយឈុតស្ប៉ាគឺគេហៅថា19ឡាញ់ហ្វ្រីសេវាកម្មជូនបាទតោះបងប្អូនគ្នាជាមួយសាប៊ូកសក់ហើយពាក់ព័ន្ធជាមួយនឹងឈុតមុខរបស់យើងបងប្អូនដែលមានស្បែកមុខបាទក្រហមបាទរមាស់មុនអង្ការមុនខ្សាច់បាទទៅព្យាបាលកន្លែងគេបាទផ្សេងៗអត់បាត់ទេបងប្អូនខ្ញុំមិនប្រើជាមួយនឹងឈុតមុខរបស់យើងគីស្តាស៊ីមសេមួយឈុតបាទបើសិនជាអត់បាត់មុនជួមបាទមុនជួមអាចរួយផ្សេងៗទេខ្ញុំធានាសងលុយវិញសម្រាប់ឈុតមុខរបស់យើងណាបាទបងប្អូនយកមួយឈុតសម្រាប់ឈុតមុខយើងនេះបាទ
មួយឈុតនេះបាទអាចជាបាការពារពុកបងប្អូនឲ្យសស្អាតបាត់មុនបាត់ជាប់បាត់ស្នាមហើយជាពិសេសបាត់កន្ទួលរមាស់ឬស្បែកមុខតែម្ដងបាទធ្វើឲ្យស្បែកមុខសតែម្ដងណាបាទហើយមានភាពជឿជាក់បាទនេះមួយឈុត30ដុល្លារខ្ញុំហ្វ្រីជាមួយនឹងសេរ៉ូម1ដបបងយក2ឈុតបន្ថែមជូនសេរ៉ូម2ដបហើយនឹងហ្វូមលាងមុខ1បាទនេះអស់បងបាន3បងបានច្រើនណាបងយក2ឈុតនេះ50ដុល្លារបាន3មុខសរុប2ដបជាមួយនឹងហ្វូមលាងមុខ1ហើយនឹងហ្វ្រីសេវាកម្មនេះបងណាធានាជូនណាអូនសាបងយកម្សៅ2ឈុតនៅមុខប្រលិនហោះស្អែកយកមក4ល្ងាចនឹងម៉ាស់2ឈុតអូអរគុណច្រើនបងហេងហេងអញ្ចឹងបងអូនជួយគេហៅថាដឹកឲ្យគាត់ផងណាអ៊ីនលេណបាត់បំបាត់ជួយនឹងស្នាមបាត់មានអីបងមានបងខ្ញុំជម្រាបបងអូនមិញបាទនេះនេះឈុតក្រហមណានេះឈុតឈុតក្រហមនេះបាទនេះបងនេះឈុតនេះបងបងមើលជម្រាបខ្ញុំប្រាប់ពាក្យថាបញ្ចោជាមួយនឹងឈុតឈុតមុខយើងគឺ Star Simsel ពីមុនមុខខ្ញុំណាខ្ញុំប្រាប់ហ្នឹងឯងបាទខ្ញុំចង់ជម្រាបបងពីមុនមុខខ្ញុំណាបាទមុខខ្ញុំមុនមានស្នាមកន្ទួលអាចរួយហាអាចគេអាដំដំគ្រឿងគ្រឿងហើយគេគេហើយគេអាចរួយហ៎អាចរួយហ៎បងពីមុនណាខ្ញុំអាចរួយហ៎អាចរួយខ្លាំងក្រោមភ្នែកនេះពីមុនណាក៏មានដែរតែនេះអាចរួយហ៎ណាខ្លាំងជិតទៅញិចទៅអីចឹងណាប៉ុន្តែខ្ញុំអត់ចេះខ្ញុំអត់ចេះហ្មងខ្ញុំមិនដែរចូលគ្លីនិកញិចមុនចូលកន្លែងញិចមុនដូចគេទេខ្ញុំប្រើតផលខ្ញុំប្រើតផលពីមុនខ្ញុំប្រើខខតែដល់ពេលខ្ញុំបានជួបប្រពន្ធខ្ញុំគាត់ឲ្យប្រើនេះសាក់ប្រើមួយឈុតអូញាក់សាច់បងអើយផ្ទៃមុខខ្ញុំប្រែពួកអលីងឡើងគេហៅថាមានសំណើមហើយធ្វើស្បែកមុខខ្ញុំរលោងបាត់មុនបាត់ជាប់បាត់អាចរួយហ្មងខ្ញុំធានាជូនណាបើសិនជាបងប្រើទៅអត់បាត់មុនបាត់ជាប់អាចស្នាមអាចរួយទេខ្ញុំធានាសងលើវិញនេះមួយឈុតនេះ30ដុល្លារហើយតន់មានប្រម៉ូសិនទៀតបងមួយឈុតនេះ30ដុល្លារបងណាបាទបងយកមួយឈុតខ្ញុំថែមជូនជាមួយសេរ៉ូមួយបងយក2ឈុតខ្ញុំថែមជូនសេរ៉ូ2ដបហើយនឹងហ្វូមនេះមុខនេះបាទបាទ2ឈុតនេះ50ដុល្លារបងបាន3មុខនេះបងនេះ3មុខបងបងនេះបងយក2ឈុតបងបងថាបងបានប៉ានេះបាទ2ឈុតនេះ50ដុល្លារខ្ញុំហ្វ្រីសេវាកម្មជូនបាទបងផូលីបងផូលីយកពណ៌ក្រហមអរគុណច្រើនបងអរគុណច្រើនហេញបងណាហេញបងណាបងឆាតជួយពេកណាឬក៏បងប្អូនណាចង់ចូលជាដំណើរចាយចាយបងអាចឆាតជួយពេកបានណាបាទអញ្ចឹងបងផូលីខ្ញុំប្រាប់ពីអត្ថប្រយោជន៍ម្ដងទៀតបងប្អូនដែលមានស្បែកមុខមានមុនមានជាប់មានអាចរួយផ្សេងផ្សេងបងប្រើជាមួយនឹងឈុតមុខរបស់យើង Crystal Simsel ពីមុនណាការវិកខ្ចប់បែប Premium បាទឥឡូវយើងមកបដូរការវិកខ្ចប់បែបលក្ខណៈធម្មតាប៉ុន្តែគុណភាពនៅដែរបាទយើងតាមតម្រូវការបងប្អូនអញ្ចឹងមួយឈុតនេះបងយកមួយឈុត30ដុល្លារយើងហ្វ្រីជាមួយនឹងហ្វ្រីជាមួយនឹងគេហៅថាសេរ៉ូម1ដបបងយក2ឈុតខ្ញុំថែមជូនជាមួយនឹងសេរ៉ូម2ដបហ្នឹងហ្វូមលាងមួយហើយតម្លៃវា50ដុល្លារយើងហ្វ្រីសេវាកម្មជូនបងទៅគឺខ្ញុំធានាជូនបងប្អូនអ្នកគ្នាបើសិនជាអត់បាត់មុនជន់ស្នាមទេខ្ញុំធានាសងលើវិញសម្រាប់ឈុតមុខ Crystal Simsel យើងខ្ញុំប្រើថ្ងៃនេះខ្ញុំប្រើថ្ងៃបងណាបាទមុខខ្ញុំគឺបាត់ហ្មងបាត់ជាផ្សេងអាចរួយតែម្ដងអាចរួយមុនជាប់មុនការមុនផ្សេងផ្សេងណាបើឲ្យមើលពីមុនខ្ញុំស្ដាមជ្រួញច្រើនណានេះឃើញបងឃើញបងអូនឃើញតែឥឡូវអត់សូវមានហ្មងនេះដេសាញ់ប្រើឈុតនេះបាទឈុតមុខនេះជួយបងប្អូនគឺបាត់ស្នាមជ្រួញបាទកន្ទួលរមាស់ឬក៏មុនខ្សាច់មុនការមុនផ្សេងផ្សេងទាំងអស់សម្រាប់ឈុតមុខយើងណាបងយកពីឈុតបងបាន3មុខណាបាទជាមួយសរោមបាទជាមួយសរោមហើយជាមួយនឹងហ្វូមបងបងអត់ថ្លៃបងសំរុំបងជាមួយនឹងពីមុនណាបងបាយព្រីមៀមយើងគឺប្រអប់ចេះប្រអប់ហ្មងគឺ40ដុល្លារហើយយើងមានប្រម៉ូសិនទេប្រម៉ូសិនតែរង្វាន់ទេបាទហើយហ្វ្រីសេវាកម្មតែឥឡូវយើងបដូរពីការវិកខ្ចប់បាយព្រីមៀមមកការវិកខ្ចប់ធម្មតាបាទ
បើជុកជូតបាទណាគឺ30ដុល្លារបងចោះហើយបង30ដុល្លារយើងធ្វើអញ្ចឹងតាមទីផ្សារហ្នឹងតាមគេហៅថាគេថាលក្ខណៈបងប្អូនដែលគាត់គេថាកៅឆប់បែប premium បែកៅឆប់បែបគេថាជុកជូតបាទតាមរបៀបការបងប្អូនបាទអញ្ចឹងចោះបាទបងសាស្អាតណាស់អរគុណច្រើនអូនអរគុណច្រើនអញ្ចឹងបងប្អូនចង់បានណាបាទធានាបងប្អូនបងប្រុសលីបងអាចសាក់មួយឈុតសិនបងណានេះមួយឈុត30ដុល្លារបងណាហើយបងបានជាមួយនឹងសរោមនេះបាទបងសាក់មួយឈុតសិនទៅបងបាទបើចង់បងប្អូនបើចង់បានស្បែកមុខស្អាតណាបងប្អូនសាក់មួយឈុតសិនបាទមិនបាច់ទៅគេហៅថាចាក់មុខឬក៏ទៅញិចមុននេះអីទេនៅតឡើងតដែរទេបាទបងប្អូនអាចប្រើជាមួយនឹងនេះបាទឈុតមុខមួយឈុតទៅបាទបងប្អូននឹងធានាផ្លៃតែម្ដងសម្រាប់ឈុតមុខយើងណាគឺ Star Simsel យើងពីមុនបែប Premium តែឥឡូវបែបគេហៅថាឈុតវាខ្ចប់បាទឈុតបាទតែគុណភាពដូចមុនអញ្ចឹងបាទយើងធ្វើតាមតម្រូវការរបស់បងប្អូនហើយនឹងតាមទីផ្សារបច្ចុប្បន្នបាទអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនសម្រាប់ឈុតមុខយើងបាទណាឈុតមុខពី Star Simsel យើងគឺតម្លៃ30ដុល្លារយើងថែមជូនជាមួយនឹងសេរ៉ូមបងប្អូនយកពីឈុត50ដុល្លារយើងថែមជូនជាមួយនឹងសេរ៉ូម2មុខហើយនឹងហ្វូមមួយមុខបាទណានេះមួយដបបាទហើយយើងហ្វ្រីសេវាកម្ម25ត្រង់បាទក៏ល្បលក៏ល្បលបាទអញ្ចឹងបងប្អូនចង់បានជាមួយនឹងឈុតមុខរបស់យើងខ្ញុំសរុបស្ដីមកសម្រាប់ឈុតមុខរបស់យើងបងចំណេញលឿនចំណេញបងប្អូនអើយបាទអត់ទាន់យើងមានប្រម៉ូសិនឆាប់នេះបាទយើងមានប្រម៉ូសិនហើយបាទអត់ទាន់យើងមានប្រម៉ូសិនបងប្អូនយកឥឡូវទៅបាទណាហើយបងប្អូនមានតម្រូវការធ្វើម៉េចគេហៅថាតម្រូវការម៉េចបងប្អូនមានស្បែកមុខបាទបងរកយូរហើយតែឥឡូវប៉ះចាំខ្ញុំឡាយបាទបងអាចសាក់មួយឈុតទៅបងណាមួយឈុត30ដុល្លារបងបានជាមួយនឹងសេរ៉ូមមួយដបបាទ30ដុល្លារបងយកពីឈុត50ដុល្លារខ្ញុំថែមជូនជាមួយនឹងសេរ៉ូមពីរដបហើយនឹងហ្វូមមួយហើយហ្វ្រីសេវាកម្មជូនទៀតបាទសម្រាប់ឈុតបងប្អូនដែលមានមុខមុខជាប់មុខដែលមានអាចរួយបាទបាទខ្ទុះណាបាទបងសាក់ប្រើមួយឈុតទៅធានាជូនបងប្អូនទាំងនេះបាទបើមិនជិះអត់បោកស្នាមទូរមោះឬក៏មុនការមុនអាចរួយទេខ្ញុំត្រូវសងលួយបាទអើដើរភ្លាមឆាតមកភ្លាមពិតជាអូorder ភ្លាមឆាតមកភ្លាមពិតជាសាហាវពិតជាសេវាកម្មរហ័សទាន់ចិត្តហ្មងហេហេទាំងអ្នកលក់ហេហេទាំងអ្នកទិញអរគុណច្រើនបងអរគុណច្រើនបងសម្រាប់ការ feedback មួយនេះណាបាទអញ្ចឹងសំខាន់គឺផ្ដោតទៅលើគុណភាពសេវាកម្មតម្លៃបាទសេវាកម្មពិសេសសេវាកម្មគឺវាពិតជាតម្លៃមែនតើបើសិនជាសេវាកម្មមានលេតក៏ view គេហៅថា feedback មកក៏តាមដែរបាទបើសិនជាសេវាកម្មល្អបាទគឺពីនឹងគេហៅថាអំរាជូនបងណាអញ្ចឹងបងចង់បាប្រភេទឈុតមុខបាទបាទបងប្អូនដែលមានស្បែកមុខកន្ទួលរមាស់មុនការមុនខ្សាច់មុនអីផ្សេងៗបងប្អូនអាចសាក់ជាមួយនឹងឈុតមុខរបស់យើង Crystal Simsel របស់យើងបាទនេះមួយឈុត30ដុល្លារបងយកពីឈុត50ដុល្លារឈប់បងយកមួយឈុតថែមជូនសេរ៉ូមមួយដបបាទ30ដុល្លារបងយកពីឈុតបាទថែមជូនជាមួយនឹងសរុប2ដបនេះហើយនឹងហ្វូមលេខ1អញ្ចឹង50ដុល្លារបងបាន3មុខបងបាន3មុខហើយបងបានទាំងសេវាកម្មហ្វ្រីទៀតបាទបាទប្រម៉ូសិនពិសេសមែនតើសម្រាប់ឈុតមុខរបស់យើង Crystal Simsel បាទការវិកខ្ចប់ទូចលឹងបាទបែបកលលក្ខណៈឈុតឈុតបាទណាគុណភាពនៅដែរបាទពេលអីគេលេសម្រក់មួយម៉ាក់ដែរបងអឺសម្រាប់លេសម្រក់អូនណាសម្រាប់នេះអឺ XSXS សម្រក់លៀង XS សម្រក់គីឡូបាទ XS សម្រក់គីឡូគឺមួយកំប៉ុង20ដុល្លារខ្ញុំថ្ងៃនេះមានហ្នឹងមានប្រម៉ូសិនណាបាទឈប់ឈប់ណាទៅបាទនេះបាទថ្ងៃនេះមានប្រម៉ូសិនអូននេះមួយកំប៉ុង20ដុល្លារយកមួយកំប៉ុងយើងថែមជូនជាមួយនឹង gel ធ្វើឲ្យរាងស្អាតហើយយើងថែមជូនជាមួយនឹងគេ
សេវាកម្មដឹកជញ្ជូន free តែម្ដងបាទមិនធម្មតាណាបាទចំណេញលឿចំណេញបាទចំណេញលឿមិនចេញចំណេញលឿចំណេញបងប្អូនយកមួយកំប៉ុងយើង free ជាមួយនឹង share មួយដបហើយនឹង free ជាមួយនឹងសេវាកម្មដឹកជញ្ជូន free បាទ XS យើងធានាបងប្អូនបើសិនជាអត់ស្រក់កឡូសងទៅវិញមួយកំប៉ុងមាន10គ្រាប់ញ៉ាំបាន10ដងបាទនេះ4ថ្ងៃស្រក់3គីឡូអត់ស្រក់សងទៅវិញអត់ប៉ះពាល់សុខភាពអត់ប៉ះពាល់ដល់រាងកាយខាងក្នុងយើងបាទជួយបងប្អូនគឺស្រក់គីឡូប៉ិតបងប្អូនមានគីឡូកៀងពីមុនមកប្រើផលិតផលគេអត់ត្រូវបងប្អូនបាទសាក់មកប្រើជាមួយនឹង XS របស់យើងបាទសម្រក់រាងប៉ិតណាបាទ4ថ្ងៃស្រក់3គីឡូអត់ស្រក់សងទៅវិញនេះហើយយើងថែមជាមួយនឹង gel បាទធ្វើឲ្យរាងស្អាតហើយនឹង free ជាមួយនឹងសេវាកម្មបញ្ជូនតាមដងបាទខ្ញុំចង់សួរជីគីជែលអូជែលអូទីម៉ាននេះអានឹង12ដុល្លារ12ដុល្លារអូនជែលសម្រក់រៀន12ដុល្លារណាបាទនេះបាទនេះអូននេះជែលសម្រក់រៀននេះនេះនេះជែលសម្រក់រៀន12ដុល្លារណាអូនណានេះអូនណានេះអូនចង់បានអូនឆាតជួយភីកឬក៏តាក់តនតាមណាងចាយចាយក៏បានដែរបើសិនជាបងប្អូនចង់ជួយតំណែងចាយចាយបងប្អូនអាចឆាតជួយភីកបាទបងប្អូនចង់បានជែលមកអាចឆាតជួយភីកឬក៏តម្លាក់លេខឧតាំងឥឡូវណានេះតោះខ្ញុំប្រូសិនណានេះបាទបាទជែលនេះបងណាបាទជែលនេះបាទអញ្ចឹងបងចង់បានប្រភេទទៅម៉ាស់អីយ៉ាម៉ាស់វិញហ្នឹងបាទម៉ាស់តិចចុះភ្លេចម៉ាស់បាទនេះបាទម៉ាស់យើងបាទម៉ាស់យើងមានមួយប្រអប់មាន10បន្ទះបាទមួយប្រអប់មាន10បន្ទះបងប្អូនយកមួយប្រអប់10បន្ទះបាទបងវីតាមីនឡើងគីឡូញ៉ាំអស់មួយកំប៉ុងហើយអត់ឡើងអញ្ចឹងបងតើមានរបៀបញ៉ាំមិនមិនអីឡើងទេឈប់ឈប់បងចំនួនគីឡូមួយកំប៉ុងអត់ឡើងអញ្ចឹងបងតើមានរបៀបញ៉ាំមិនអីឡើងទេបងអត់ជឿមិនអីឡើងទេសម្រាប់វីតាមីនឡើងគីឡូបងញ៉ាំមួយកែសម្រាប់មនុស្សធំញ៉ាំមួយថ្ងៃ3គ្រាប់បងណាបាទ3គ្រាប់ទៅ5គ្រាប់បងធានាបើមិនជឿអត់ឡើងគីឡូធានាសងលឿនបងណាឬក៏ឆាជួយភេកបងណាបាទបងជួរណៃបាទអញ្ចឹងបងអាចឆាជួយភេកបានបើមិនជឿបងអត់ឡើងគីឡូយើងធានាសងលឿនវិញសម្រាប់វីតាមីនយើងណាបាទបាទហើយក៏បងមួយទៀតបងអាចញ៉ាំ3ទៅ5គ្រាប់ក្នុងមួយថ្ងៃបាទណាបាទហើយមួយកំប៉ុង20ដុល្លារបាទអញ្ចឹងបងប្អូនពាក់ព័ន្ធជាមួយនឹងស្បែកបងប្អូនដែលបងប្អូនមានស្បែកស្ងួតបាទស្ដើងឬក៏បងប្អូនមានមុនមានជាប់មានអីចឹងបាទបងប្អូនប្រើជាមួយនឹងម៉ាស់របស់យើងបាទណានេះម៉ាស់របស់យើងជួយឲ្យស្បែកយើងតឹងណែនតែម្ដងបាទគឺបំបត្តិនៅរកាសិកាកោសិកាដែលបងប្អូនដែលមានលើមុខដូចជាមុនសាច់មុនកាមបាទទុះទុះបាទបាទក្រហមអញ្ចឹងបងប្អូនពាក់បិទម៉ាស់ទៅបាទនេះបាទម៉ាស់មួយប្រអប់10ដុល្លារបងយក2ប្រអប់18ឈប់ឈប់ឈប់យកមួយប្រអប់នឹងថែមជូនជាមួយទឹកអប់មួយដបបាទតើណាចានេះមួយដបណាបាទនេះមួយប្រអប់ថែមជូនជាមួយនឹងទឹកអប់មួយដបបាទមួយប្រអប់10ដុល្លារបងយក2ប្រអប់នឹងថែមជូនជាមួយនឹងទឹកអប់ពីរដបហ្នឹង color pop net មួយបាទមួយប្រអប់10ដុល្លារថែមជូនទឹកអប់មួយដបយក2ប្រអប់ថែមជូនទឹកអប់ពីរដបហ្នឹងបាទប្រភេទមួយណាបាទអញ្ចឹងបងប្អូនចង់បានបងប្អូនអាចឆាតជួយភេកបានឬក៏តាក់តងតាមដំណងចាយចាយហើយមួយទៀតបងប្អូនចង់បានសាប៊ូដុសទសសាប៊ូជាមួយនឹងសាប៊ូ 24K ហើយនឹងសាប៊ូសាការ៉ាយើងបានមួយដប10ដុល្លារយក2ដប18យើង free សេវាកម្មជូនណាបាទអញ្ចឹងបងប្អូនអរគ្នាបាទបងប្អូនដែលមានស្បែកខ្លួនគេហៅថាក្រហមទន្ទួលរមាស់បាទអាចរួយឬក៏ស្បែកស្អាតបងប្អូនប្រើជាមួយសាប៊ូយើងគឺធានាជូនណាបើសិនជាដោះទៅអត់សល់ឬក៏វិញបត្តកម្មឬក៏រមាស់បាទខ្ញុំធានាសងលើវិញសម្រាប់សាប៊ូដោះទៅសល់របស់យើងគឺមួយដប10ដុល្លារយក2ដប18បាទយើង free សេវាកម្មជូនណាបាទ
ចាសួស្តីបងប្រុសបាទជំរាបសួរបងជំរាបសួរបាទអញ្ចឹងបងប្អូនដែលចង់បានបងអាចឆាតជុំពេកឬក៏តាក់ទងតាមចាយបាទបាទអញ្ចឹងបងប្អូនចង់បានប្រភេទសាប៊ូកក់សក់បាទនេះបាទសាប៊ូកក់សក់យើងគឺជាសាប៊ូកក់សក់ដែលមានគុណភាពខ្ពស់ប្រើទៅលើគុណភាពបាទសាប៊ូកក់សក់ពីមុនមកសក់ខ្ញុំស្ដាងមែនតើនេះបងប្អូនបាទនេះពីមុនណានេះនេះរៀងខែហើយហើយអាកដានេះពីមុនរៀងទៅពេកខ្លាំងនេះទៅពេកខ្លាំងបាទតែញកក់សាប៊ូកក់សក់នេះមកបាទធ្វើឲ្យសក់ខ្ញុំគឺក្រាស់មែនតើស្បែកអាកដានេះគឺបិទចិត្តហើយបាទបាទវានៅមានទេមែនតើវាបាទវានៅមានទេឃើញវានៅមានទេបាទតែមានតែដោះហើយបាទដោះហើយបាទនេះមានតិចតិចបាទអញ្ចឹងសាប៊ូកក់សក់នេះគឺជួយបងប្អូនគឺដោះសក់មែនតើណាគឺ1 ដប 13 ដុល្លារសម្រាប់បងប្អូនប្រផុសបងប្អូនប្រផុសបងប្រើជាមួយសាប៊ូកក់សក់នេះបាទធានាជូនបើសិនជាដោះទេខ្ញុំធានាសងលើវិញគឺជួយព្យាបាលបាទជួយព្យាបាលសក់បងប្អូនបាទឲ្យគេហៅដោះសក់តែម្ដងណាបាទចាសុស្ដីចាសុស្ដីបងទីតាំងរបស់ខ្ញុំលទ្ធផលបងនៅណាលោកនៅថៃចាបាទអរគុណច្រើនបងអរគុណច្រើនបងហេងហេងបាទអញ្ចឹងបងប្អូនចង់បានសាប៊ូកក់សក់ណាអត្ថប្រយោជន៍ទី1គឺជួយបណ្ដោះសក់ជួយឲ្យសក់បងប្អូនដោះបាទជួយកាត់បន្ថយជាតិប្រេងខ្លាំងហើយជាពិសេសហ្នឹងគឺធ្វើឲ្យសក់បងប្អូនបាទគេហៅថាដោះតែម្ដងបាទអត់មានបាតុកម្មអីទេណាបាទដោះទៅកក់ទៅអត់មានលម្អអីទេណាបាទអញ្ចឹង1ដប13 ដុល្លារយើងបងប្អូនយក2ដបគឺ19 ដុល្លារយើងហ្វ្រីសេវាកម្មជូនបាទបាទអញ្ចឹងបងប្អូនចង់បានបងប្អូនអាចឆាតជុំពេកបានណាឬក៏តាក់តងតាមដំណឹងចាចាយហើយមួយទៀតបងប្អូនចង់បានឈុតមុខរបស់យើងមកណាបងប្អូនដែលមានមុខមុនមុខមាននឹងមុនកាមខ្សាច់ផ្សេងផ្សេងឬក៏បងប្អូនមានមុខក្រហមបាទបងប្អូនសាក់ប្រើជាមួយនឹងឈុតមុខរបស់យើងគឺតម្លៃបាទ30 ដុល្លារយើងហ្វ្រីជាមួយនឹងសេរ៉ូម1ដបបងប្អូនយក2ឈុតយើងហ្វ្រីជាមួយនឹងសេរ៉ូម2ដបនិងហ្វូមមុខ1ដបណាអញ្ចឹងតម្លៃ2ឈុតនេះគឺតម្លៃគឺ50 ដុល្លារយើងហ្វ្រីសេវាកម្មជូនអញ្ចឹងបញ្ជាក់ម្ដងទៀត1ឈុតសម្រាប់បងប្អូនដែលមានមុខមុនមុខជាប់មុខស្នាមអាចរុយបងសាក់មួយឈុតមកណាសាក់មួយឈុតសិនមកណានេះ1ឈុត30ដុល្លារបងយក2ឈុតយើងថែមជូនជាមួយនឹងបាទហ្វូមជាមួយនឹងអីគេបាទជាមួយនឹងសេរ៉ូម2ដបហើយនឹងបាទហ្វូមលិមុខ1អញ្ចឹង2ឈុតនេះគឺតម្លៃ50ដុល្លារយើងហ្វ្រីសេវាកម្មជូន25ក្រងណាបងប្អូនអរគុណបាទអញ្ចឹងបងប្អូនបាទចង់សម្រាប់បងប្អូនទាំងអស់គ្នាបាទគឺបងប្អូនដែលចង់បានប្រភេទវត្ថុផលយើងបាទណាបងប្អូនអាចតាក់ទងតាមណាចាចាយឬក៏អាចឆាតជួយបានអញ្ចឹងគណៈពេលនេះខ្ញុំបាទអរគុណច្រើនសម្រាប់ការតាមដានឬក៏គ្រប់គ្រងវត្ថុផលអនុពីទាំងអស់គ្នាណា